ជំរាបសួរប្រិយមិត្តនៅក្នុង Facebook ទាំងអស់ជាទីគោរពស្វាគមន៍ការវិលមកជួបគ្នាសាជាថ្មីនៅក្នុងកម្មវិធីផ្សាយបន្តរបស់ខ្ញុំនាម៉ោង9យប់ម៉ោងនៅក្នុងប្រទេសកម្ពុជាស្វាគមន៍ប្រិយមិត្តទី1បាទថៃលេងបាទចន្ទរាជេសិកាសាន់ត្រាជេសិកាបាទស្ខនរីណាណូរ៉ាហៀងអាឡែនឌុលបាទនិងរុសប៊ុនឡូព្រមទាំងប្រិយមិត្តជាច្រើនរូបដតីទៀតឌីណាថៃឡឺអានីសាស្វាគមន៍ចំពោះការវិលមកជួបគ្នាសាជាថ្មីនៅក្នុងកម្មវិធីផ្សាយផ្ទាល់របស់ខ្ញុំនាម៉ោង9យប់ម៉ោងនៅក្នុងប្រទេសកម្ពុជាជាបឋមខ្ញុំសូមណែនាំរបៀបរៈជជែកនៅថ្ងៃនេះដូចតទៅទី1គឺការបង្ហាញប្រធានបទទី2បកស្រាយប្រធានបទទី3សំណួរចម្លើយនិងបញ្ហាផ្សេងផ្សេងប្រិយមិត្តមុននឹងឈានចូលទៅដល់ប្រធានបទប្រិយមិត្ត share វីដេអូនេះទៅកាន់ប្រិយមិត្តដទៃទៀតទូរទស្សន៍សូនារ៉ាទៅដល់ទីណាការផ្លាស់ប្ដូរផ្នត់កំណត់ទៅដល់ទីនោះយូជេលីការផ្លាស់ប្ដូរផ្នត់កំណត់ទៅដល់ទីណាហ៊ុនការយល់ដឹងទៅដល់ទីនោះការយល់ដឹងទៅដល់ទីណាហ៊ុនសែនចប់ទៅដល់ទីនោះសុកធីតាប៊ុនធឿនដានីនិងសែមយុទ្ធរីស្ដាប់សូនារ៉ាកាន់ប្រាជ្ញាស្ដាប់ខឹមវិសនាកើតខួរក្បាលនេះស្ដាប់ហ៊ុនសែនកើតរុកចិត្តប្រិយមិត្តប្រធានបទថ្ងៃនេះមាន2ដូចតទៅទី1ហេតុអ្វីទោសប្រហារជីវិតបាទខ្ញុំបានដាក់ចំណងជើងថាការបង្កើតច្បាប់ទោសប្រហារជីវិតគឺជាការទទួលស្គាល់ហ៊ុនសែនទទួលស្គាល់ថារបបរបស់ហ៊ុនសែនគឺជារបបអសរោះអសិលធម៌អមនុស្សធម៌បាទប្រធានបទទី2មានចំណងជើងថាប្រេតអាដាមថាដូចយើងឃើញបាទប្រិយមិត្តនេះគឺជាប្រធានបទសំខាន់ហើយបាទឥឡូវនេះថាថ្ងៃនេះចេញមកក្រៅម្ដងបាទតើពេលចេញមកក្រៅម្ដងស្រាប់តែមានខ្យល់តែម្ដងប្រិយមិត្តមើលអូតូនិយមមិញវាអត់ដាក់ខ្យល់ទេមុននឹងចេញមកហ្នឹងគឺមើលអូតូនិយមសិនទីបំផុតមកស្រស់នឹងរាជជនីខ្មែរសម័យអង្គរស្រីលីនប៉ុន្តែដល់ស្រាប់តែឥឡូវនេះវាប្រែប្រួលមិនចឹងស្ថានភាពវាអាកាសធាតុឬក៏នយោបាយក៏វាអាចប្រែប្រួលទៅតាមនឹងដែរអញ្ចឹងប្រិយមិត្តមុននឹងឈានចូលទៅដល់ការបកស្រាយប្រធានបទនេះធ្វើស្លាកជីហោនិងព្រីនរូបខ្នាតធំសារជាថ្មីម្ដងទៀត share វីដេអូនេះទៅកាន់ប្រិយមិត្តដទៃទៀតទូរទស្សន៍សូនារ៉ាទៅដល់ទីណាការផ្លាស់ប្ដូរផ្នត់កំណត់ទៅដល់ទីនោះការផ្លាស់ប្ដូរផ្នត់កំណត់ទៅដល់ទីណាការយល់ដឹងទៅដល់ទីនោះការយល់ដឹងទៅដល់ទីណាហ៊ុនសែនចប់ទៅដល់ទីនោះស្ដាប់សូនារ៉ាកើនប្រាជ្ញាស្ដាប់ខឹមវិសនាកើតខួរក្បាលនេះស្ដាប់ហ៊ុនសែនកើតរោគចិត្តថ្ងៃនេះមានមុននឹងឈានចូលទៅប្រធានបទគឺខ្ញុំសូមលើកនៅគ្រឿងក្លែមខ្លះខ្លះដូចតទៅផ្សារភ្ជាប់ទៅនឹងប្រធានបទទី1ដែលសម្ដេចតេជោស្រក់ទឹកភ្នែកចំពោះមុខកុមារាកុមារីដែលត្រូវឪពុកពូអ៊ំឬក៏តារំលោភនោះដែលខ្ញុំបានដាក់ឈ្មោះឲ្យសម្ដេចតេជោកាលពីម្សិលមិញថាច្បាប់ចក្រលេខច្បាប់ចក្រលេខនេះគឺជាច្បាប់ដែលកើតចេញអំពីភ្នាក់ដើរចំពោះដុំថ្មភ្នាក់ថាកដុំឆែបកែបអាំងគឺបង្កើតច្បាប់អង្កែបអាំងថ្ងៃនេះហ៊ុនសែនគាត់បានប្រើអារម្មណ៍រំជើបរំជួលរបស់គាត់ទៅស្នើធ្វើប្រជាមតិទៅលើច្បាប់មួយ
ដែលយើងឲ្យឈ្មោះថាច្បាប់កាត់ទោសប្រហារជីវិតអញ្ចឹងណាខ្ញុំក៏លើកចំណុចនេះមកជជែកប៉ុន្តែមុននឹងខ្ញុំឈានចូលទៅដល់កត្តា5ចំណុចដែលបញ្ជាក់ថាច្បាប់កាត់ទោសប្រហារជីវិតនៅក្នុងកលតិសៈនេះគឺគ្មានប្រយោជន៍ហើយវាមានលក្ខណៈកាន់តែសាហាវជុំក្នុងក៏ដូចជាការសារភាពផងដែរខ្ញុំលើកគ្រឿងខ្លែងមួយតកតងទៅនឹងទស្សនវិជ្ជានោះគ្រឿងខ្លែងដែលខ្ញុំចង់លើកនេះប្រិយជំនិតយើងបានឃើញវីដេអូនឹងសម្ដេចតេជោឈរលែងបានហើយសូនតារាឈរហ្នឹងណាបាទប្រិយជំនិតមិនមែនអង្គុយទេខ្ញុំឈរនៅជាមួយផ្កាមានន័យថាបើប្រៀបធៀបជាមួយសុខភាពច្បាប់ធម្មជាតិទេខ្ញុំអត់អួតទេបើខ្ញុំអាយុស្មើសម្ដេចតេជោក៏ប្រហែលជាមិនដឹងជាឈរបានដូចគាត់ឬក៏យ៉ាងណាទេប៉ុន្តែខ្ញុំចង់ប្រាប់ថ្ងៃនេះខ្ញុំចង់ឈរនៅខាងក្រោយផ្ទះរបស់ខ្ញុំដើម្បីប្រាប់អំពីច្បាប់ធម្មជាតិថាដំណើររបស់ហ៊ុនសែនទៅមុខមិនមែនរីកចម្រើនទេគឺដើរទៅកាន់ជ្រោះមរណៈតែប៉ុណ្ណោះទីសេងថ្ងៃនេះប្រិយមិត្តយើងសង្កេតមើលដដែលគឺទឹកមុខរបស់គាត់មិនមែនជាមនុស្សដែលមានសុខភាពល្អទេសំឡេងរបស់គាត់ក៏មិនបញ្ជាក់អំពីមនុស្សដែលមានសុខភាពល្អដែរដំណើររបស់គាត់ខ្ញុំមើលទាំងអស់ថ្ងៃនេះក៏មិនបញ្ជាក់អំពីមនុស្សដែលមានសុខភាពល្អដែរនឹងចូលចូលសុខអ្វីដែលសំខាន់ជាងគេបំផុតដែលហ៊ុនសែនលើករាល់លើកតែងតែលោឡាក្អេងក្អាងឈោប៉ុន្តែស្រាប់តែពេលនេះអង្គុយនិយាយបងប្អូនមនុស្សណាគីនាងបើកណ្ណាឈានចូលដំណាក់កាលអង្គុយនិយាយហើយអានឹងគឺបាក់ស្បាតមែនទែនហើយហ៊ុនសែនឈោលែងកើតហើយហ៊ុនសែនឈោអាចទៅថ្លែងសន្ទរកថា10នាទី15នាទីហើយគាត់ឆ្លៀតខ្លែងបន្តិចបន្តួចដោយសារតែគាត់មិនអាចទប់ទល់បានគាត់ភ្លេចខ្លួនទៅដល់ផ្ទះផែលជាត្រូវអង្គុយក៏អីឬក៏យ៉ាងណាមិនដឹងប៉ុន្តែកលតិសៈនេះហ៊ុនសែនអង្គុយនិយាយបង្ហាញថាកាន់តែទ្រុតទ្រោមដូចត្រីក្រៀមនៅក្នុងទ្រុងប្រធានបទសំខាន់ប្រិយមិត្តហេតុអ្វីទោះប្រហារជីវិតណែថ្ងៃនេះសម្ដេចតេជោម៉ាគាត់បានណែធ្វើប្រជាមតិតាមអារម្មណ៍ជំពប់ថ្មមួយណាអ៊ីយ៉ានូនូអ៊ីយ៉ានូនូយ៉ាយ៉ាអ៊ីនូថានឹងមានស្នើកែច្បាប់ប្រជាមតិមួយឲ្យមានទោសប្រហារជីវិតទៅដល់ឪពុកបង្កើតជីតាពូអ៊ំណាដែលរំលោភកុមារក្រោយពីហ៊ុនសែនចេញនៅសក្តីនេះខ្ញុំក៏បានចូលទៅមើលបទវិភាគជាច្រើនខ្ញុំឃើញមានប៉ូល2គត់បទវិភាគនេះមានប៉ូល2គត់ទី1អ្នកគ្រប់ត្រសំទុះ3បទវិភាគមានប៉ូល3ប៉ូលទី1អ្នកប្រឆាំងទៅនឹងណែច្បាប់ប្រហារជីវិតដោយហេតុផលផ្សេងផ្សេងបន្តិចទៀតខ្ញុំនិយាយទី2អ្នកគ្រប់ត្រគណៈបកប្រជាជនឲ្យយោបល់ថាមិនគួរមានឬក៏គួរមានខ្ញុំលើកចំណុចទី3នេះខ្ញុំចង់បញ្ជាក់ថាអ្នកគ្រប់ត្រគណៈបកប្រជាជនដែលមិនមែនជាអ្នកលើកជើងផ្កាប់មុខដែលគេនិយាយទៅតាមឧត្តមគតិមនសិការរបស់គេគេលើកវាមានគួរផងមិនគួរផងទី3គឺអ្នកគ្រប់ត្រគណៈបកប្រជាជនផ្កាប់មុខឲ្យតែហ៊ុនសែនក្អកដឹងតែពីអបអ
សាទរដឹងតែពីគ្រប់ត្រួត 100% បន្តិចទៀតទៅនឹងហ៊ុនសែនផោមពូតគាត់ផោមលឺបាទចុងកាលគាត់មានជំងឺធ្ងន់ធ្ងរទល់លាមកបាទលេងទៅណែគាត់ឈរយូរទៅឈរអត់បានលេងពូតមកលាន់ចូលទុងបាសពូតគ្រប់ត្រួតសម្ដេចតេជោពូតគ្រប់ត្រួតសម្ដេចតេជោវាមាន3ប្រភេទហ្នឹងបងប្អូនទៅមើលមានអ្នកខ្លះបាទនេះវាមានតែចំណុចអាចុងក្រោយសំខាន់ណាស់ហើយបើសិនជាធ្វើការប្រជាមតិប្រជាមតិគឺគេត្រូវប្រជាមតិមិនត្រឹមតែប្រជាជនទេជាមួយអ្នកជំនាញឯកទេសពីព្រោះកណាធ្វើច្បាប់អត់មានអីធំជាងជំនាញឯកទេសទេប្រជាមតិអាហ្នឹងណាហេតុតែបានថាចឹងព្រោះបងប្អូនចូលទៅមើលមានក្រុមអមីអាថោនឹងឲ្យតែហ៊ុនសែនក្អកខុសជ័យយោសម្ដេចហ៊ុនសែនផោមពូតជ័យយោសម្ដេចកត្តាពីត្រាំត្រូវកត្តាពីគ្រប់ត្រួតដល់ទៅទៀតទៅតែទៀតទៅហ៊ុនសែនចេញច្បាប់ដុតផ្ទះខ្លួនឯងចូលគ្រប់ត្រួតទៅទៀតអាហ្នឹងខ្ញុំលើកកតា3ហ្នឹងប៉ុន្តែបើចំពោះសន្តរាប្រិយមិត្តហេតុផល5យ៉ាងដែលខ្ញុំមើលឃើញថាកលតិសនេះឬក៏ថ្ងៃអនាគតកម្ពុជាមិនត្រូវមានច្បាប់កាត់ទោសប្រហារជីវិតទេបាទនេះច្បាប់កាត់ទោសប្រហារជីវិតនេះនៅប្រទេសបារាំងពីមុនមានឥឡូវគេលុបចោលធម្មតាច្បាប់បើកាលណាធ្លាប់មានហើយហើយគេលុបចោលទៅវិញច្បាប់នោះជាទូទៅនៅលើពិភពលោកគេមិនដែលនាំវាចូលមកវិញទេព្រៃជំនិតបើសិនជាច្បាប់ណាវាត្រឡប់ចុះត្រឡប់ឡើងអត់មានន័យទេច្បាប់លុបចោលទោសប្រហារជីវិតនោះបើតាមខ្ញុំដឹងគឺបកោណាបាទសម្ដេចព្រះនរោត្តមសីហនុបានលុបចោលច្បាប់កាត់ទោសប្រហារជីវិតដោយសារតែមិនជឿជាក់ទៅលើប្រព័ន្ធនយោបាយហើយអាចអ្នកនយោបាយប្រើប្រាស់លេសនោះទៅសម្លាប់មនុស្សទៅសម្លាប់មនុស្សដោយអត់មានដឹកខ្យល់អីផងទេសោះមានន័យថាសម្លាប់មនុស្សស្អាតស្អំអញ្ចឹងអ្នកច្បាប់មនុស្សស្រុកបារាំងនេះបើឥឡូវនេះគេកែហើយបែរនេះកាលណាគេកែហើយមានន័យថាវាមិនអាចត្រឡប់ទៅដើមទេបើត្រឡប់ទៅដើមច្បាប់អត់ន័យបងប្អូនច្បាប់អត់មានន័យអីសោះបើសិនមនុស្សយកទៅកែលេងស្រាច់ចិត្តដោយថាហ៊ុនសែនឈ្នះទៅហ៊ុនសែនកាន់អំណាចហ៊ុនសែនកែច្បាប់ផ្ទាត់ពងខឹមវិសនាទៅដល់តែខឹមវិសនាឈ្នះទៅកែច្បាប់ថ្វាយបង្គំហ៊ុនសែនទៅដល់តែហ៊ុនសែនឈ្នះទៅនេះបើបង្កើតច្បាប់ឲ្យខឹមវិសនាពាក់អាវតនប់ទៅហើយដល់តែពេលនៅខឹមវិសនាឈ្នះទៅបង្កើតច្បាប់សង់រូបសំណាក់សម្ដេចហ៊ុនសែននៅមុខផ្ទះទៅអញ្ចឹងបានថាអាច្បាប់ណាវាមិនអាចចេះត្រឡប់ត្រលិនបានទេបើកាលណាគេវិសោធនកម្មបើកាលណាគេលុបចោលហើយណាវាមានន័យថាអាចជារៀងរហូតមែនទេអាចជារៀងរហូតបងប្អូនទៅមើលប្រទេសណាក៏ដោយដែលលុបច្បាប់ហើយគឺវាទៅជារៀងរហូតប៉ុន្តែហេតុផល5យ៉ាងដែលខ្ញុំនឹងលើកយកមកលម្អិតនៅចំណុចនេះតែមុននឹងឈានចូលទៅដល់ហេតុផល5យ៉ាងប្រិយមិត្ត Share វីដេអូនេះទៅកាន់ប្រិយមិត្តដទៃទៀតទូរទស្សន៍សូណារ៉ាទៅដល់ទីណាការផ្លាស់ប្ដូរផ្នត់កំណត់ទៅដល់ទីនោះការផ្លាស់ប្ដូរផ្នត់កំណត់ទៅដល់ទីណាការយល់ដឹងទៅដល់ទីនោះតាប់លូសបាទការយល់ដឹងទៅដល់ទីណាហ៊ុនសែនចប់ទៅដល់ទីនោះស្ដាប់សូនារាកើនប្រាជ្ញាស្ដាប់ខឹមវិសនាកើតខួរក្បាលនេះស្ដាប់ហ៊ុនសែនកើតរោគចិត្តទី1ច្បាប់នេះមិនត្រូវមានមិនមែនមិនគួរទេនៅក្នុងប្រទេសកម្ពុជាឡើយអានេះបើសួរសូនារាប៉ុន្តែបើសួរក្រុមអមីអាថោហ៊ុនសែនដែលនឹងទៅឲ្យឌូងហ៊ុនសែនផោមហ៊ុនសែនក្អកក៏គ្រប់ត្រួតដែរប៉ុន្តែបើសួរសូនារាទី1មិនត្រូវមានទេហេតុអ្វីដោយសារតែប្រព័ន្ធច្បាប់ប្រព័ន្ធតុលាការនៅក្នុងប្រទេសកម្ពុជាមិនទាន់សុក្រិតយុត្តិធម៌នៅឡើយអានឹងកត្តាទី1នុតរតនាប្រព័ន្ធច្បាប់និងប្រព័ន្ធតុលាការនៅក្នុងប្រទេសកម្ពុជា
គឺមិនមែនយើងនិយាយថាវាអាក្រក់ណាស់ណាទេប៉ុន្តែមនុស្សវាអាក្រក់ជាទូទៅច្បាប់ល្អទេនៅកម្ពុជាប៉ុន្តែដោយសារតែហ៊ុនសែនបានកែច្បាប់ដើម្បីតម្រូវចិត្តការពីអំណាចខ្លួនឯងនិងបាក់ពួកក្រុមគ្រួសារវាធ្វើឲ្យច្បាប់នឹងវាកាន់តែអាក្រក់ទៅអាក្រក់ទៅកលតិសៈនេះរឹតតែអត់ទៅទៀតណាប្រព័ន្ធតឡាការបងប្អូនទៅជឿជាក់យ៉ាងម៉េចឥឡូវខ្ញុំសួរមើលបងប្អូនត្រូវជឿជាក់យ៉ាងដូចម្ដេចទៅជឿជាក់ច្បាប់យ៉ាងដូចម្ដេចបើបច្ចុប្បន្ននេះណាបើម្ចាស់ផ្ទះជាប់គុកចោលរួចខ្លួនហ្នឹងអញ្ចឹងបើសិនជាច្បាប់នេះចូលជាធរមានតើមានមនុស្សស្លូតត្រង់ប្រមាណអ្នកដែលត្រូវគេសម្លាប់ប្រព័ន្ធតឡាការនៅក្នុងប្រទេសកម្ពុជាណាអំពើពុករលួយជះឥទ្ធិពលមនុស្សរហូតលែងជឿលើប៉ូលីសលែងជឿលើស្វ័យស្រុកលែងជឿលើខេត្តលែងជឿលើរដ្ឋបាលរបស់ហ៊ុនសែនហើយសូម្បីតែគោផោមក៏ទៅប្តឹងហ៊ុនសែនដែរសូម្បីតែមនុស្សនឹងធ្វើលូហើយគោដើរបាក់ជើងគោនឹងក៏ទៅប្តឹងហ៊ុនសែនដែរថាឥឡូវនេះស្អីក៏ប្តឹងហ៊ុនសែនដែរការដែលនរណាដូណាសំបីតែខ្ចូលបជុះលបើកដបូលក៏ទៅប្តឹងហ៊ុនសែនមិនមែនហ៊ុនសែនល្អទេបងប្អូនគឺដោយសារតែប្រព័ន្ធរដ្ឋយើងនឹងស្អុយរលួយអាលុងខ្ទេចខ្ទីហើយលែងមានប្រើកាយបានទាំងអស់ប្រើកាយលែងបានទាំងអស់ស្អីស្អីក៏ទៅហ៊ុនសែនហើយចំណុចទី1ដែលមិនត្រូវមានច្បាប់ហ្នឹងគឺប្រព័ន្ធតឡាការប្រព័ន្ធច្បាប់នឹងអំពើពុករលួយវាពាក់ព័ន្ធគ្នាដែលបណ្ដាលឲ្យមានអំពើអយុត្តិធម៌កើតឡើងលក្ខចំណុចទី2គឺកត្តាហ៊ុនសែនខ្លួនឯងឥឡូវបងប្អូនមើលមើលនេះហ៊ុនសែនណាថ្ងៃនេះណាការដែលគាត់និយាយយ៉ាងដូច្នោះស្មើនឹងគាត់ទទួលស្គាល់ថារបបហ៊ុនសែនពីសង្គមប្រពៃណីខ្មែរទំនៀមទម្លាប់ដ៏ល្អផូរផង់ពីដើមមកក្រោមការដឹកនាំរបស់ហ៊ុនសែនបានធ្លាក់ចូលដល់កម្រិតធ្ងន់ធ្ងរមែនទែនរហូតដល់អំពើសាហាវយង់ខ្នងព្រៃផ្សៃអសរោះអសិលធម៌អមនុស្សធម៌នេះវាបញ្ជាក់ហើយក្រៅតែពីរបបប៉ុលពតសាហាវព្រៃផ្សៃមកវាអត់មានរបបណាសាហាវជាងរបបហ៊ុនសែនទេប្រិយជំនិតហ៊ុនសែនគាត់សារភាពណាគាត់លើកចំណុចហ្នឹងដូចជាគាត់ទទួលស្គាល់យ៉ាងច្បាស់កន្លែងហ្មងគាត់ថាចុំអញអត់ដឹងសោះណោះនេះគាត់ត្រូវតែសិក្សាអំពីកត្តាសង្គមថាហេតុអីបានជាវាមកដល់កម្រិតនេះតើការដឹកនាំរបស់អញហ្នឹងវាខុសស្អីខ្លះអាហ្នឹងកត្តាហ៊ុនសែនដែលខ្ញុំថាជាឥទ្ធិពលទី1កត្តាសិលធម៌ណាកតាសិលធម៌បើយើងនិយាយអំពីសម្ដេចតាជួណាគឺជាមនុស្សដែលប្រើពាក្យអសរោះអសិលធម៌ហែងអញអាមឹងមីងែងអាគុកអាចវៈណាលេងពាក្យជេរបចោបងប្អូននៅក្នុងសង្គមយើងនេះហេតុអីបានជាចំនួនប៉ុលពតគេសម្លាប់មិននៅចំនួនប៉ុលពតវាមានមនុស្សស្លាប់ដោយសារតែមេដឹកនាំនឹងវាខួរក្បាលសម្លាប់វាខួរក្បាលសម្លាប់វារើសអើងវាចង់តម្រឹមមនុស្សឲ្យស្មើដោយយកការសម្លាប់ចោតគេដកដំឡូងថាខ្មាំងចង់ឲ្យមនុស្សស្មើភាពអត់មានឋានៈអត់មានវណ្ណៈឯណាក៏យកការសម្លាប់ហើយតកណាមេដឹកនាំណាវាមានខួរក្បាលសម្លាប់ទៅហើយមនុស្សវាស្លាប់ឆ្អឹងគោដូចភ្នំជារឿងធម្មតាម្ចាស់បងបើកាលណាហ៊ុនសែនមួយថ្ងៃ
ប្រើតែពាក្យអសរោះអសលធរហែងអញនីងឯងអាគុកអាចវាក់អាលេងចង់ចង់អីវ៉ាន់បងប្អូនមើលនេះហែងអាណេះអាងប់អីចង់លីវ៉ាន់ហើយអានឹងភាសាចឹងចឹងអានឹងសម្រាប់តែអ្នកដែលផឹកស្រាតែផឹកស្រាវាយប្រពន្ធប្រពន្ធផឹកស្រាវាយប្រពន្ធប្រពន្ធបោចសក់អីទេពួកហ្នឹងប៉ុន្តែដល់អានឹងវាធ្លាក់ទៅដល់ហ៊ុនសែនដែរហ៊ុនសែនមេដឹកនាំអ្នកដែលប្រើភាសាអញ្ចឹងអញ្ចឹងទៅហើយហើយចុះតម្រាំប្រជាជនធម្មតាតើឲ្យគ្នាប្រើភាសាប្រុសយ៉ាងម៉េចគណៈបកប្រជាជនមួយទាំងមូលបញ្ញវន្តបណ្ឌិតសិតតើទៅរៀនស្រុកគេរៀនមានការអប់រំត្រឹមត្រូវហ្នឹងហើយតើឲ្យពួកគាត់ហ្នឹងវាយ៉ាងម៉េចពួកគាត់ហ្នឹងទៅប្រើភាសាអីបើហ៊ុនសែនទៅអញ្ចឹងអាហ្នឹងចំណុចទី1អានេះកតាហ៊ុនសែនជាអតិពលនាំឲ្យសង្គមវាអសិលធម៌បើមេដឹកនាំអសិលធម៌ឲ្យកុំសង្ឃឹមថាសង្គមស្អាតសង្គមមានសិលធម៌ពីណាមកបើហ៊ុនសែនធ្វើរឿងសិលធម៌មនុស្សគំរូតាមឥឡូវយើងឃើញអានេះគ្រាន់តែហ៊ុនសែនប្រកាសថានេះធ្វើប្រជាមតិបង្កើតច្បាប់កាត់ទោសប្រហារជីវិតមានអ្វីឲ្យថោងទៅប្រហារជីវិតគ្រប់ត្រគ្រប់ត្រគ្រប់ត្រអញ្ចឹងមានន័យថាម៉េចមិនខ្ញុំលើកចំណុចហ្នឹងមានន័យថាសម្ដីរបស់មេដឹកនាំវាជាគំរូវាជាអតិពលចុះបើសិនសម្ដីហ៊ុនសែនហែងអញអាមឹងណាអាងប់អាគុកអានឹងវាទៅអាហែងអញអាមឹងអាងប់អាគុកដែរវាធ្វើឲ្យមនុស្សក្តៅក្រហាយដែរវាធ្វើឲ្យមនុស្សចង់កំហឹងដែរអានឹងហើយកតាហ៊ុនសែនទី1គឺអសិលធម៌ពាក្យសម្ដីអសរោះអសិលធម៌កតាទី2គឺសម្ដីហិង្សាបងប្អូនថ្ងៃនេះនៅក្រៅត្រជាក់គ្រាន់តែចាក់ទឹកមកត្រជាក់ទឹកបាត់នៅក្នុងផ្ទះចាក់មកសទុះអញ្ចឹងគឺនៅហត់គ្រូកនៅឡើយទេបាទឥឡូវគាត់នឹងចាក់មកត្រជាក់តែម្ដងឥឡូវកតាទី2កតាប្រើភាសាហិង្សាបើមនុស្សណានៅក្នុងគ្រួសារមួយបងប្អូនបើសិនជាឪពុកឬក៏ម្ដាយហិង្សាបើសិនជាម្ដាយពេលដែលហូបបាយខឹងកូនណាទាញវែកវាយក្បាលខ្លុកឬក៏ឪពុកណាខឹងកូនទះម្ដាយធ្លាក់ពីលើក្រែម៉ាំងនេះឬក៏ម្ដាយឬក៏ឪពុកនេះប្រើប្រាស់ភាសានេះកັບចាក់សហើយព្រៃផ្សាយណាបងប្អូនខ្ញុំជឿថានៅក្នុងក្រុមគ្រួសារហ្នឹងបើថាមានកូន5នាក់ណាកូន3នាក់ទៅចុះកូន3នាក់អើយដែលមនុស្សចូលចិត្តប្រើហិង្សាហើយវាចម្លងទៅដល់ចៅទៅទៀតអត់បានមានការអប់រំចម្លងទៅចៅឥឡូវយើងមើលសាលាហ្នឹងហ៊ុនសែនគាត់ប្រើភាសាហិង្សាអភិសាហិង្សាហ្នឹងហើយដែលកើតឲ្យសង្គមវាកើតហិង្សាហើយយកបើវាលើកទឹកចិត្តឲ្យមនុស្សហ្នឹងវាគំរាមបាញ់យើងមើលអ្នកខមមិននៅក្នុង Facebook សោនតារាមើលជួនកាលបើឯងមកមើលហ៎បើឯងចង់ងាប់មកឲ្យលឿនមកណាអញបើថាអញមកទៀតអញនឹងត្រៀមកភ្លើងមកក្បាលហើយអ្នកសុសេរគំរាមបាញ់កັບចាក់គណៈបកប្រជាជនហ្នឹងសេរីនេះសบายសบายនៅអាគំរាមបាញ់កັບចាក់ហ្នឹងដោយសារមានហ៊ុនសែនប្រើភាសាបាញ់កັບចាក់បង្ហូរឈាមសម្លាប់ហេភាសាហ៊ុនសែនគឺកំតិចកំចាត់ណាទោះក្នុងតម្លៃណាក៏ដោយហែងអត់រួចខ្លួនណាហែងដេកគុកហែងសំងប់អាងប់អាគុកអាភាសាចឹងចឹងហើយដែលជាអតិពលទៅលើសង្គមបុគ្គណៈបកសង្គ្រោះជាតិគេប្រឆាំងគេអត់ធ្វើតាមទេប៉ុន្តែវាជាអតិពលដល់គណៈបកប្រជាជនគណៈបកប្រជាជនធ្វើតាមអាហ្នឹងហើយចំណុចកតាហ៊ុនសែនហ្នឹងគឺសំខាន់ណាស់ប្រិយមិត្តបាទមួយទៀតណែទង្វើរបស់ហ៊ុនសែនទង្វើរបស់ហ៊ុនសែនជាទង្វើហិង្សាដែរដូចជាការបង្ក្រាបមែនដូចជាការបង្ក្រាបដូចជាការចាប់ចងដូចជាការដាក់គុកដូចជាការប្រើកងកម្លាំង
មន្ត្រីតឡាការប្រើកងកម្លាំងប្រើប៉ូលីសប្រើទាហានប្រើប៉ៃអមនឹងទៅវាយប្រជាជនអានឹងវាចិត្តពលដែរហ្នឹងកតាទី3ឃើញទេគឺកតាអប់រំមិនចឹងខណ្ឌសវណ្ណងុកវាងសំទោសបាទសំទឹកបន្តិចនៅក្រៅសំលេងអ៊ូអហើយទឹកក្តៅក៏ឆាប់បច្ចាក់ដែរបាទកតាទី3កតាអប់រំហេតុអីបាត់ថាចឹងនៅក្នុងខ្ញុំប្រៀបធៀបជាមួយនឹងប្រទេសដទៃទៀតគេគួរតែសិក្សាអំពីបាតុភូតសង្គមគេគួរតែសិក្សាអំពីបាតុភូតសង្គមថាតើហេតុអ្វីណាបានជាបណ្ដាលឲ្យមានមនុស្សឪពុកពូអ៊ំឬក៏តាចាប់រំលោភចៅរបស់ខ្លួនឯងបង្កើតតើកតានោះយើងគួរតែអប់រំតាមវិធីណាខ្លះខ្ញុំថាច្បាប់ដាក់ទោសអស់មួយជីវិតគឺជាច្បាប់ល្អមានពេលខ្លះសម្រាប់មនុស្សវាស្រួលពេកបងវាអត់បានទទួលផលមនុស្សដែលស្លាប់ទៅវាដូចជាស្រួលពេកប៉ុន្តែបើជាប់គុកមួយជីវិតអានោះខ្ញុំថាជាទណ្ឌកម្មមួយយុត្តិធម៌ដែរតែបើតែធ្វើឲ្យមនុស្សនឹងទទួលស្គាល់ថាសេរីភាពរបស់ខ្លួនឯងនឹងត្រូវបាត់បង់អានឹងកតាហ្នឹងកតាអប់រំនេះណាគេនឹងសិក្សាស្រាវជ្រាវហើយនឹងដាក់ចូលទៅក្នុងកម្មវិធីសិក្សាអ្វីខ្លះឧទាហរណ៍ថាដូចនេះច្បាប់ខ្ញុំមិនដឹងច្បាស់ដែរដូចប៉ុន្តែធ្លាប់ដឹងបងប្អូនយើងនិយាយខ្លះៗដូចជាច្បាប់នៅប្រទេសបារាំងឬក៏នៅសហរដ្ឋអាមេរិកនេះកូនក្មេងគេបង្រៀនឲ្យក្មេងរៀបការមកទៅសាលាឲ្យរៀបការតែម្ដងឧទាហរណ៍ថាឪពុកឬក៏តាឬក៏ម្ដាយណាអាចប្រទូសគេមិនបាច់ដល់ថ្នាក់រំលោភប្រទូសគេនៅស្រុកបារាំងនេះមានដំណឹងខ្លះគេថាឪពុកបាទណាលេងងុចទឹកផ្ទាត់នេះពងកូនលេងផ្ទាត់ពងកូនលេងវាឈឺទៅដល់សាលាវាប្រាប់គ្រូឪពុកជាប់គុកណាគេឡើងទៅតុលាការដែរអានឹងមានពេលខ្លះវាយើងធ្វើទៅលើប្រព័ន្ធអប់រំនេះគឺយើងអប់រំទៅលើសាលាអប់រំទៅលើក្រុមគ្រូសាដោយសារតែការប្រកាសច្បាប់ណែចំណុចនេះខ្ញុំមើលទៅវាជាចំណុចសំខាន់មួយដែរសម្រាប់ការដែលជួសជុលសង្គមប៉ុន្តែឥឡូវយើងស៊ូមើលនៅក្នុងប្រព័ន្ធអប់រំនោះវាមាន2យ៉ាងទី1អប់រំចំណេះដឹងទី2អប់រំការហាមឃាត់ការហាមឃាត់នោះដូចតើត្រូវហាមឃាត់នៅចំណុចនៅកតាវប្បធម៌អរិយធម៌អហិភាសឬក៏អ្វីខ្លះដែលជ្រៀតជ្រែកវាយលុកចូលទៅក្នុងប្រទេសកម្ពុជាឥឡូវនេះបងប្អូនណាវប្បធម៌ដល់តែពេលវាធូររលុងពេកទៅសង្គម Facebook យើងពិបាកបន្ទោសដែរដោយសារតែវាសេរីវាអនាធិបតេយ្យទៅរហូតមានអ្នកប្រកួតស្រាតឥឡូវយើងគិតមើលវាមានអ្នកប្រកួតស្រាតអញ្ចឹងមានន័យថាតម្លៃនៃការអប់រំនឹងវាធ្លាក់ចុះមែនទែនកត្តាទី4នេះគឺកត្តាឥទ្ធិពលអ្វីទៅជាកត្តាឥទ្ធិពលកត្តាឥទ្ធិពលនេះបើសិនជាច្បាប់នោះវាស្ថិតនៅក្នុងណាប្រព័ន្ធតុលាការប្រព័ន្ធច្បាប់អត់រឹងមាំមានអំពើពុករលួយអយុត្តិធម៌លៀបពណ៌បើនេះអូមេដឹកនាំនៅមិនប្រកបដោយគុណធម៌គ្រាន់តែជាការសម្ដែងប្រើពាក្យអសរោះអសិលធម៌ជេរប្រមាថភាសាហិង្សាបង្រៀនមនុស្សឲ្យចេះហិង្សាបង្រៀនមនុស្សឲ្យចេះជេរប្រមាថយកគំរូតាមណាអូប្រព័ន្ធអប់រំវាមានការទុនខ្សោយអតិពលសង្គមបើនេះវាមានកត្តាអតិពលសង្គមកត្តាអតិពលសង្គមដូចជាអីប្រិយមិត្តខ្ញុំលើកតែ2ករណីទី1គឺគ្រឿងញៀនទី2គឺសូរ៉ាប្រិយមិត្ត
ច្បាប់កាត់ទោសប្រហារជីវិតនេះមែនទេវាគ្មានប្រសិទ្ធភាពទប់ស្កាត់បាទប្រិយមិត្តនៃសំទោសអំអញមិញជាប់បន្តិចបាទច្បាប់កាត់ទោសប្រហារជីវិតនេះវាគ្មានប្រសិទ្ធភាពទប់ស្កាត់ទេមែនទេហេតុអីបានខ្ញុំនិយាយយ៉ាងដូច្នោះមែនទេឥឡូវខ្ញុំសួរមើលបើសិនជាការបង្កើតច្បាប់មួយឡើងដើម្បីលុបបំបាត់សកម្មភាពមួយចុះហេតុអ្វីបានជាការបង្កើតច្បាប់ប្រឆាំងគ្រឿងញៀនមិនលុបបំបាត់គ្រឿងញៀនវាទៅជាកើនគ្រឿងញៀនយើងសួរថាតើការបង្កើតច្បាប់ប្រឆាំងគ្រឿងញៀននេះទើបតែបង្កើតឥឡូវឬក៏បង្កើតយូរហើយបង្កើតយូរហើយប៉ុន្តែយើងមើលឃើញថាតើច្បាប់ប្រឆាំងនេះគ្រឿងញៀនអាចលុបបំបាត់គ្រឿងញៀនបានទេមិនត្រឹមតែមិនអាចលុបបានទេថែមទាំងរិចរៀលដាលដល់ក្នុងគុកទៅទៀតរហូតដល់កែកម្យ៉ាងសូខេញអីថាច្បាប់នឹងវិធានចូលទៅដល់ទីជនបទសុខសាយសំបីតែក្តាមក្តាមហិងកែបឥឡូវហ្នឹងក៏ប្រើគ្រឿងញៀនទៅដែរណែច្បាប់គ្រឿងញៀននេះមួយទៀតច្បាប់ប្រឆាំងអំពើពុករលួយឃើញទេតើអាចលុបបំបាត់អំពើពុករលួយបានទេអញ្ចឹងយើងត្រូវដាក់សំណួរសួរវិញថាតើអាច្បាប់កាត់ទោសប្រហារជីវិតហ្នឹងអាចលុបបំបាត់មែនទេមនុស្សឪពុកតាអ៊ំពូមីងណែរំលោភចៅរំលោភកូនខ្លួនឯងបង្កើតបានទេវាអត់ទេមែនទេដាច់គឺអត់ហ្មងហេតុអីបានថាអញ្ចឹងដែលខ្ញុំលើកចំណុច2យ៉ាងរឿងគ្រឿងញៀននិងស្រាជាតិសូរ៉ាពួកគ្រឿងញៀននេះណាដែលវាខ្លាចកាត់ទោសប្រហារជីវិតបងប្អូនវាចង់រំលោភរំលោភហ្នឹងមនុស្សបែកថ្នាំមែនទេមនុស្សគ្រឿងញៀនអានឹងមួយមួយទៀតមនុស្សស្វឹងណាមនុស្សស្វឹងវាចង់រំលោភរំលោភអើខ្ញុំសួរប្រិយមិត្តមែនទេចៅបច្ចុប្បន្នចាប់បានគេវាយងាប់ងាប់ផងហើយសួរថាតើការវាយចៅប្រហារជីវិតហ្នឹងមានដែរដែរមានដែរបញ្ចប់ចៅឯងឥឡូវខ្ញុំសួររបស់បងប្អូនអត់មានអីចប់ចៅទេមែនទេអត់មានចប់ទេអញ្ចឹងការបង្កើតច្បាប់មួយណាគេមើលទៅលើឥទ្ធិពលសង្គមឥទ្ធិពលសង្គមគឺវាមានកត្តារួមផ្សំបើទោះជាច្បាប់ដែលហ៊ុនសែនបង្កើតហ្នឹងណាហ៊ុនសែនបង្កើតហ្នឹងមិនមែនលុបបំបាត់ទេគឺបង្កើតច្បាប់សម្រាប់សម្លាប់មនុស្សបដ ாய் សម្លាប់មនុស្សតែម្ដងហេតុអីចុះខ្ញុំសួរតើពួកញៀនគ្រឿងពួកលេងថ្នាំពួកញៀនថ្នាំហើយនឹងអ្នកស្វឹងមែនទេតើវាអាចទៅអញ្ចឹងបានទេអានឹងកតាអ្នកលេងថ្នាំកតាអ្នកស្វឹងចុះនៅកតាគម្រាមកំហែងសម្លុតមានក្មេងខ្លះវាអត់រៀបការហើយយើងធ្វើមិនដឹងហាមានក្មេងខ្លះវាអត់រៀបការវាខ្លាចយើងអត់ធ្វើមិនដឹងអានឹងកតានឹងមួយមែនទេអញ្ចឹងអាកតាទី4នេះណាគេក៏ហៅថាកតាឥទ្ធិពលសង្គមនឹងវាសំខាន់ណាហើយចាំបើនាយករដ្ឋមន្ត្រីក៏ទៅផឹកស្រាបៀកម្ពុជាឬដំណឹងថាស្រាបៀនឹងគឺជាណែស្រាបៀកូនរបស់គាត់ស្រាបៀកម្ពុជានឹងបានហ៊ុនសែនខិតខំណែផ្សាយពាណិជ្ជកម្មស្រាបៀណាស់ណាឥឡូវតើយើងទទួលអីជាប់ហ្នឹងវាអត់ទេ0អានឹងគឺ0ហ្មងអញ្ចឹងកតាទី5ចុងក្រោយប្រិយមិត្តគឺផលប៉ះពាល់ខ្ញុំនិយាយផលប៉ះពាល់សំខាន់ណាផលប៉ះពាល់វាមានច្រើនទី1ច្បាប់នោះនៅក្នុងតុលាការប្រព័ន្ធច្បាប់អយុត្តិធម៌វានឹងសម្លាប់មនុស្សស្លូតត្រង់ណាទី2ច្បាប់នោះវាមិនត្រឹមតែមិនបានលុបបំបាត់នៅការរំលោភបំពានទេគឺវាបង្កើតនៅរបបច្បាប់ប្រល័យពូជសាសន៍ការសម្លាប់មនុស្សត្រឹមត្រូវនៅក្នុងដូចរបបប្រល័យពូជសាសន៍ហេតុបានថាអញ្ចឹង
បើសិនជាកំណើនគ្រឿងញៀនកាន់តែកាន់កំណើនផឹកស៊ីកាន់តែកាន់កំណើនវប្បធម៌អាហារភាសពីលីអាវ៉ាសាយវាយលុកនៅក្នុងប្រទេសកម្ពុជារហូតដល់នេះវប្បធម៌សិល្បៈជាតិពុលបងប្អូនកុំថាអត់ណាជាពិសេសសិល្បៈជាតិពុលបាទមនុស្សចូលចិត្តចម្រៀងមែនទេមនុស្សសិល្បៈវាមានដូចចម្រៀងវាមានដូចកុនវាមានដូចសៀកបើសិនជាណែចម្រៀងបើសិនជាកុនអីមនុស្សវាជាអតិពលទៅលើខួរក្បាលមនុស្សណាវាញ៉ាំងមានប្រិយចមិត្តខ្លះគេលើកឡើងអំពីចំណុចនេះក៏ត្រឹមត្រូវដែរគេថាហេអ្នកឯងមិនគួរឧទាហរណ៍ថាហេកតានឹងកតាណែរឿងកតារបស់ខ្លួនឯងតើមិនមែនបណ្ដាលមកពីតារាចម្រៀងមិនមែនបណ្ដាលមកពីណែអីទេអាហ្នឹងវាម្យ៉ាងដែរបើសិនជាយើងលើកយកករណីហ្នឹងវាជាកតាម្យ៉ាងប៉ុន្តែបើយើងនិយាយតាមច្បាប់រូបវិទ្យាណាច្បាប់ចិត្តសាស្ត្រគឺវាមានណាវាមានទៅមានមកវាមានត្រឡប់រឿងមួយកើតវាដោយសារតែរឿងមួយណាវាមិនអាចមានតែម្ខាងបានទេរឿងមួយកើតវាដោយសារតែរឿងមួយអញ្ចឹងហើយហេតុអីបានជាគេមិនអាចណាឲ្យនៅតាមផ្សារឲ្យនៅតាមហាងកាហ្វេចាក់រឿងអាហារឧទាហរណ៍ថានៅហាងកាហ្វេនៅខាងផ្សារគេចាក់រឿងអាហារយើងមិនអាចទៅនិយាយថាអូអាហ្នឹងគេចាក់ជារឿងធម្មតាទៅអ្នកឯងកុំទៅមើលទៅហេតុអីបានជាគេមិនអនុញ្ញាតឲ្យនៅមាត់សមុទ្រអីគេប្រចាំងកុនប្រចាំងទីលានសាធារណៈរឿងអាហារមនុស្សស្រុកនេះគេមានឧទាហរណ៍ថាដូចជាឬដៅក្តៅមនុស្សស្រាតប៉ុន្តែគេមានតំបន់របស់គេគេមានតំបន់គេខណ្ឌព្រំដែនរបស់អ្នកណាដែលស្រាតនៅមាត់សមុទ្រទៅស្រាតអាទាំងអស់អ្នកចូលទៅអត់ស្រាតអត់ទេប៉ុន្តែมันអាចពៀសវាលពៀសកាលដើរជាងាយជាងាងបានទេហេតុអីបើថាចឹងអាហ្នឹងគេគ្រប់សិតហ្នឹងយើងមិនអាចនិយាយថាអេចុះអញស្រាតដើរផ្សារទៅហើយមិនមើលអីគេដាច់ថាគេមិនអាចថាចឹងបានទេអាវត្តពធពីលីហ្នឹងអាវត្តពធអាវត្តពធអាហភីអីហ្នឹងក៏វាចិត្តពលដែរអាហ្នឹងវាស្ថិតនៅក្នុងប្រព័ន្ធអប់រំហើយនឹងច្បាប់វាស្ថិតក្នុងប្រព័ន្ធរួមច្បាប់យើងដល់ពេលតែអវត្តពធនឹងវិឈានចូលខ្លាំងពេកទៅវានាំឲ្យមានឥទ្ធិពលទៅលើចិត្តសាស្ត្រដែរអញ្ចឹងឥទ្ធិពលនេះវានឹងបណ្ដាលចិត្តពលឲ្យមានការសម្លាប់មនុស្សទៅវិញទេមានការសម្លាប់មនុស្សទៅវិញទេអាហ្នឹងនៅពេលដែលមានការសម្លាប់មនុស្សច្បាស់ជាមានសំណួរតាក់ទងទៅនឹងយុត្តិធម៌និងអយុត្តិធម៌វាច្បាស់ជាមានសំណួរតាក់ទងទៅនឹងយុត្តិធម៌និងអយុត្តិធម៌ប្រិយមិត្តអ្វីទៅសំណួរតាក់ទងទៅនឹងយុត្តិធម៌និងអយុត្តិធម៌មានន័យថាអញ្ចេះមនុស្សចាប់ផ្ដើមជជែកថ្លឹងថ្លែងពិចារណាហេរំលោភតារំលោភចៅឯងត្រូវកាត់ទោសប្រហារជីវិតគេសួរថាហើយចុះអ្នកជួញដូរគ្រឿងញៀននោះ5000គីឡូនោះសួរថាតារំលោភចៅឯងហ្នឹងមែនទេគាត់មានទៅសម្លាប់អីណាវាគ្រាន់តែជារឿងខុសច្បាប់ខុសសិលធម៌ខុសច្បាប់ផងខុសសិលធម៌ផងដាក់គុកអស់មួយជីវិតឬក៏ដាក់គុក20ឆ្នាំមែនទេក្មេងហ្នឹងគ្រាន់តែក៏វាមិនខុសអនាគតដែរយកទៅអប់រំហើយអាយុជីវិតនៅហើយអនាគតទៅក៏មិនប្រកាសថាអត់មានគ្រួសារអត់មានប្តីដែរគេអាចលាក់ប្រវត្តិនេះគេអាចបិទមុខអាចអត់ដឹងតាំងពីតូចមកអញ្ចឹងរវាងតារំលោភនឹងមើលទៅវាធ្វើឲ្យមនុស្សនឹងវាឈឺចាប់ក្តៅក្រហាយព្រៃផ្សៃមែនប៉ុន្តែបើប្រៀបធៀបជាមួយនឹងគ្រឿងញៀនណាចាប់ពី100គីឡូឡើងទៅបែទៅជាចាប់អាគ្រឿងញៀនមកកញ្ចប់អាគ្រឿងញៀនអ្នកនៅពីក្រោយខ្នងដូចជានៅរ៉ាប់អីវ៉ាន់អត់មានទោសប្រហារជីវិតតើមួយណាប៉ះពាល់ធ្ងន់ជាងគ្រឿងញៀន1000គីឡូបើយើងវិភាគទៅតើវាប៉ះពាល់មនុស្សប្រមាណអ្នកដែលបណ្ដាលឲ្យមនុស្សនឹងវាទៅលោតទឹកស្លាប់វាងាប់ច្រើនជាងបណ្ដាលឲ្យទៅសម្លាប់ម្ដាយបណ្ដាលឲ្យទៅរំលោភក្មេងៗនឹងហានៅទៅពីនឹងដាក់សំណួរនឹងចាប់ដើមអញ្ចឹងសំណួរចាប់ដើមក៏ច្បាប់ឈានទៅអឺឥឡូវនឹង
អ្នកណាដែលជួញគ្រឿងញៀនចាប់ពីប៉ណ្ណេះគីឡូឡើងទៅត្រូវប្រហារជីវិតអញ្ចឹងរៀលដាលទេណាឥឡូវគ្រឿងញៀនប្រហារជីវិតចុះជន់ពុករលួយនោះចាប់ដើមសួរទេជន់ពុករលួយគឺវាគ្រោះថ្នាក់ណាសម្រាប់ប្រទេសជាតិឥឡូវយើងគិតមើលមើលបើសិនជាមានជន់ពុករលួយអញ្ចឹងមានន័យថាវាបាត់ចំណូលរដ្ឋវាបង្កើតនៅអំពើអយុត្តិធម៌ហេតុនេះឥឡូវយើងគ្រាន់តែមើលប្រព័ន្ធតឡាការមួយដោយសារតែអំពើពុករលួយអំណាចជិះជាន់ណាវាបណ្ដាលឲ្យគ្រូម្ចាស់ផ្ទះជាប់គុកម្នាក់ថៅកែដីប៉ពួកដែលដើរពីក្រោយខ្នងហ៊ុនសែនចាំប៉ាវបាយហ្នឹងគឺវារួចខ្លួនអ្នកដែលលុបបឹងលុបសមុទ្រហើយអំពើពុករលួយនេះណាគឺជាវប្បធម៌មួយដែលបំភ្លេចបំផ្លាញវាមិនត្រឹមតែលួចលុយជាតិទេវាបង្កើតនៅវប្បធម៌ហិង្សាបង្កើតនៅវប្បធម៌ស្អប់គ្នាបង្កើតនៅការកាប់សម្លាប់គ្នាអំពើពុករលួយហ្នឹងវាឈានចូលទៅដល់ការគុំគួនកាប់សម្លាប់អញ្ចឹងចេញច្បាប់ទៀតណាដើម្បីអយុត្តិធម៌អឺឥឡូវហ្នឹងច្បាប់អំពើពុករលួយហ្នឹងត្រូវកាត់ទោសប្រហារជីវិតដែលពុករលួយចាប់ពីប៉ណ្ណេះឡើងទៅទៅអានឹងរីចរីចព្រោះអានឹងតែមានមួយវាមានពីររីចរីចទៅទៀតណាអាច្បាប់អំពើពុករលួយហ្នឹងកាត់ទោសប្រហារជីវិតរហូតដល់តែពេលមានអាច្បាប់នៃរំលោភហ្នឹងប្រហារជីវិតគេសួរថាអាច្បាប់តារំលោភចៅឯងឪពុករំលោភកូនឯងអានឹងប្រហារជីវិតអូអាច្បាប់គ្រឿងញៀនម្នាក់100គីឡូឡើងទៅប្រហារជីវិតអាច្បាប់អំពើពុករលួយប្រហារជីវិតហើយចុះអាអ្នករំលោភគេសម្លាប់មែនបងប្អូននោះអានឹងគិតអីមិនហ៎អាអ្នករំលោភគេមិនមែនចៅមិនមែនជាតាមិនមែនជាពុកមិនមែនជាពូទេហើយចុះចាំបាច់តកូនក្មេងស្អីចុះនារីស្រីស្រីចុះអ្នកខ្លះជាអ្នកមិនម៉ាយអីទីហោចុះក្មុំអីចឹងទៅរំលោភគ្នាហើយ3 4អ្នកយកគ្នាទៅសម្លាប់ចោលបោះទម្លាក់ចូលទឹកតើវាងាប់ដូចតែគ្នាហ្នឹងហ្នឹងយើងធ្វើអញ្ចឹងវាតាហ្នឹងគេឈប់រំលោភចៅឯងទៅរំលោភចៅគេឬមិនឡើយឥឡូវខ្ញុំសួរមើលមើលហាហាពូហ្នឹងគេឈប់រំលោភក្មួយឯងទៅរំលោភក្មួយគេឬមិនទៅណោះពុកហ្នឹងវាឈប់រំលោភកូនឯងទៅក៏រំលោភកូនគេព្រោះតែរំលោភដូចគ្នាហ្នឹងហើយចុះអ្ហ្មិចក៏មានច្បាប់កាត់ទោសប្រហារជីវិតអាឥឡូវដាក់អាហ្នឹងមួយទៀតច្បាប់វារិចទៅអារិចទៅអញ្ចឹងរំលោភកុមារដែលក្រោមអាយុរំលោភកុមារដែលក្រោមអាយុ16ឆ្នាំគឺត្រូវកាត់ទោសប្រហារជីវិតហើយដល់តែពេលហ្នឹងវាមានចាប់ផ្ដើមតទៀតឥឡូវយើងមើលរំលោភណែមនុស្សក្រោមអាយុ16ឆ្នាំត្រូវកាត់ទោសប្រហារជីវិតហើយចុះសិទ្ធិមនុស្សការពីអីតែជីវិតកុមារការពីអីចុះកុមារក៏សិទ្ធិមនុស្សចុះមនុស្សពេញវ័យនោះមនុស្សនារីកមុំហ៎នារីចាប់ពីអាយុ18ឆ្នាំឡើងទៅនោះចាស់ចាស់អីវ៉ាន់នោះចុះអានឹងច្បាប់នឹងអត់មានការពីផងទេអញ្ចឹងវាមានកន្លែងណាដែលហៅយុត្តិធម៌កន្លែងណាការរំលោភបច្ចុប្បន្នក្នុងប្រទេសកម្ពុជាករណីរំលោភកុមារនឹងវាមានតិចឯចំណែកករណីរំលោភមនុស្សស្រីពេញវ័យចាប់ពី18ឆ្នាំនឹងយោងតាមស្ថិតិរបស់អង្គការនៃគ្រួសារអង្គការសង្គមស៊ីវិលវាឃើញច្រើនអញ្ចឹងមិនទៅអើឥឡូវបើកើតច្បាប់បរាជីវិតទៀតអានឹងទៅតែមានមួយមានពីរបងប្អូនមនុស្សចាប់ផ្ដើមវេកញែកតែមានមួយមានពីរអាសេងធីរ៉ានិងយឹមសំបុដល់តែពេលអញ្ចឹងទៅចុងក្រោយចុងក្រោយមិនទេដល់តែពេលចុងក្រោយគេបង្កើតច្បាប់កាត់ទោសប្រហារជីវិតអ្នកនយោបាយងប់បងប្អូនដល់តែពេលគេបង្កើតច្បាប់កាត់ទោសប្រហារជីវិតអ្នកនយោបាយណាអារឿងដកទំលងក៏ងប់ដែរអានឹងដែលខ្ញុំចង់និយាយថាផលប៉ះពាល់ណាផលប៉ះពាល់ឲ្យចុងក្រោយសំខាន់ណាបើកណាបានពិចារណាទេប្រិយជំនិតណាផលប៉ះពាល់គឺងប់ស្រុកខ្មែរធ្លាក់ចូលទៅក្នុងរបបប៉ុលពតសម្លាប់មនុស្សបាញ់ចោលរាល់ថ្ងៃចាក់ថ្នាំងប់រាល់ថ្ងៃហើយអ្នកនយោបាយណាដែលហ៊ុនសែនខឹងគឺក្បត់ជាតិត្រូវប្រហារជីវិតទាំងអស់អានេះដែលយើងមើលទៅសាហាវមែនសាហាវណាស់បាទអញ្ចឹងគេសួរថាតើយើងត្រូវមាននេះ
នៅលើពិភពលោកគេលុបចោលច្រើនណាណានៅសល់ប្រទេសចិនប្រទេសកុម្មុយនីសភាគច្រើនច្បាប់ប្រហារជីវិតនឹងមាននៅកុម្មុយនីសដូចនៅយួននេះខ្ញុំមិនដឹងណាយួនអីទូប្រហារជីវិតនឹងគេមានកម្រិតអីត្រឹមត្រូវប៉ុន្តែជាទូទៅនៅលើពិភពលោកយើងនេះណាគឺគេចាប់ផ្ដើមលុបចោលបើយើងបើខ្ញុំធ្លាប់ដឹងយោងតាមស្ថិតិគិតជាភាគរយមែនទេច្បាប់កាត់ទោសប្រហារជីវិតនៅលើពិភពលោកនេះលុបអស់រហូតដល់ 70% លុបហត់រហូតដល់ 70% បាទមានន័យថានៅលើពិភពលោកយើងនេះប្រទេសដែលធ្លាប់អនុវត្តច្បាប់កាត់ទោសប្រហារជីវិតគឺត្រូវថយទៅវិញអត់មានទេបាទហើយគេអនុវត្តច្បាប់ទោសមួយជីវិតទៅវិញពីព្រោះសំបីតនៅសហរដ្ឋអាមេរិកបច្ចុប្បន្នក៏ត្រូវពិចារណាសំបីតសហរដ្ឋអាមេរិកណាក៏មានការសម្លាប់មនុស្សច្រឡំច្រើនដែរណាសំបីតមានរឿងច្រើនណាអញ្ចឹងអផលប៉ះពាល់នេះកាលណាវាឈានចូលទៅដល់បញ្ហានយោបាយទៅហើយប្រិយមិត្តមនុស្សគេយកទៅបាញ់ចោលគេយកទៅសម្លាប់ចោលគឺដោយអត់មានកំហុសអីទេវាទៅជាច្បាប់សម្លាប់ជនស្លូតត្រង់សម្លាប់ជនស្លូតត្រង់អញ្ចឹងសរុបសេចក្តីមកបានជាខ្ញុំថានៅកម្ពុជាមិនត្រូវមានច្បាប់ប្រហារជីវិតទេទោះជាចំនួនហ៊ុនសែនក្តីណាចំនួនក្រោយក្តីចំនួនណាក្តីក៏ដោយប៉ុន្តែយើងត្រូវមកសិក្សាពង្រឹងការអប់រំពង្រឹងច្បាប់ពង្រឹងអធិបុលសង្គមវិញមែនទេចុះយើងសួរថាបើសិនជាយើងពង្រឹងច្បាប់ពង្រឹងការអប់រំហើយនឹងដោះស្រាយនៅអធិបុលសង្គមតើអាចលុបបំបាត់បានទេអត់មានទេបងប្អូននៅលើផែនដីនេះខ្ញុំថានៅឋានសួគ៌មិនដឹងទេនៅអាប្រាំងក៏មាននៅអាមេរិកក៏មានថានៅអាប្រទេសស្វីសអាប្រទេសស្អាតនេះក៏មានដែរគ្រាន់តែវាមានតិចយើងគ្រាន់តែថាវាអាចកាត់បន្ថយហើយវាធ្វើឲ្យអាការរំលោភបំពាននឹងវាស្ទើរតែវាមិនប៉ះពាល់ដល់សង្គមប៉ុន្តែនៅកម្ពុជាណាវាច្រើនពេកវាច្រើនទៅជាអនុកអណែលពេកអញ្ចឹងខ្ញុំថានៅក្នុងកលៈទេសៈណាក៏ដោយបាទនេះហើយយើងមើលទៅក្នុងប្រទេសណាក៏ដោយបើកាលណាច្បាប់គេលុបចោលហើយណាច្បាប់នោះវាកម្រឡើងមកវិញណាហើយបើសិនជាច្បាប់លេងសើចកលុកកឆាចឹងទេប្រិយមិត្តអានឹងវាអត់មានស្អីទេបាទហើយនៅសូនតារាចុងក្រោយនៅប្រធានបទទី1នេះមុននឹងឈានចូលទៅដល់ប្រធានបទទី2ដែលខ្ញុំនិយាយថាលើកច្បាប់នេះខ្ញុំអត់មានខ្វាត់របបហ៊ុនសែនទេខ្ញុំសូមនិយាយទៀតណាប្រិយមិត្តទីថាសូនតារាជាប្រចាំអារឿងអីផ្សេងផ្សេងប៉ុន្តែអារឿងនេះខ្ញុំនិយាយដោយហេតុផលទេអបាញ់មិញគឺហេតុផលសុទ្ធសាធអត់មានពាក់ព័ន្ធជាមួយនឹងនិន្នាការនយោបាយអីទាំងអស់ប្រិយមិត្តទៅស្ដាប់ឡើងវិញចំណុចទាំង5នេះគឺខ្ញុំនិយាយទៅលើហេតុផលដែលបងប្អូនស្ដាប់ទៅគឺនៅក្នុងសង្គមឃើញយ៉ាងដូច្នោះមែនមែនទេឃើញយ៉ាងដូច្នោះមែនអញ្ចឹងសម្រាប់ខ្ញុំណាហងសវណ្ណរីខ្ញុំអត់បានទៅខ្វាត់ហ៊ុនសែនទេហើយបើខ្ញុំខ្វាត់ក៏ខ្វាត់មិនឈ្នះដែរហើយហ៊ុនសែនគាត់ចង់បង្វែរសភាពការឬក៏គាត់ចង់លេងល្ខោនបោកប្រាស់អីគេយ៉ាងណាអានឹងគឺក៏ខ្ញុំអត់ដាច់ធ្វើអីបានហេតុតែថាចឹងបច្ចុប្បន្ននេះណាគឺអំណាចផ្ដាច់ការហ៊ុនសែនចង់ដូចខ្ញុំរហូតដល់ខ្ញុំនិយាយថាទោះជាហ៊ុនសែនចង់បង្កើតច្បាប់ផ្ទាត់ពងខឹមវាសនាឬបង្កើតច្បាប់ឲ្យខឹមវាសនាស្លៀកសំពត់ក៏យើងមិនអាចទៅហាមគាត់ខ្វាត់បានដែរយើងគិតថាមិនសមប៉ុន្តែវាហ៊ុនសែនថាអញ្ចឹងគឺវាថាអញ្ចឹងហើយហើយខ្ញុំលើកនេះគឺខ្ញុំបញ្យលដល់មហាជនដល់បងប្អូនទេថាបើកាលណាច្បាប់វាស្ថិតនៅក្នុងរបបផ្ដាច់ការហើយថាវាទៅមិនក៏បានដែរអ្វីដែលសំខាន់គឺយើងបញ្ចប់ជនផ្ដាច់ការយើងធ្វើច្បាប់ប្រកបដោយគុណធម៌វិញយើងធ្វើច្បាប់ប្រកបដោយគុណធម៌វិញគឺវាត្រឹមត្រូវជាង
ឥឡូវប្រិយមិត្តមុននឹងបញ្ចប់ហ៊ុនសែនសាហាវបើយើងឃើញគាត់ស្ទូតទឹកភ្នែកទេណាគួរឲ្យស្រឡាញ់មែនគួរឲ្យអាណិតមែនប៉ុន្តែឥឡូវយើងត្រឡប់មកមើលភាពសាហាវសាហាវរបស់គាត់វិញនៅលើផែនដីនេះនៅក្នុងប្រទេសប្រជាធិបតេយ្យណាណាអត់មាននរណាអត់មាននរណាដែលទៅរំលាយគណៈបកប្លន់ក៏អីគេរំលាយគណៈបកសាហាវណាបើថានៅប្រទេសថៃអានឹងគឺគេរំលាយទាំងអស់អត់ទាន់ដូចហ៊ុនសែនទេក្រៅតែពីរដ្ឋបហាគឺហ៊ុនសែននេះគឺរដ្ឋបហារដ្ឋបហាបងនៅក្នុងប្រទេសថៃយោធាកណ្ដាលអំណាចយោធាក្រោមបញ្ជាបកោណាប៉ុន្តែគេរំលាយបកទាំងអស់យោធាកណ្ដាលអំណាចនៅខ្មែរអត់ទេយោធាគឺជាកម្មសិទ្ធិរបស់ក្រុមគ្រួសារហ៊ុនសែនរំលាយបកគេទុកបកឯងណាអានឹងគឺខុសធ្ងន់មែនតើខុសធ្ងន់រំលាយបកមួយសាហាវប្រិយមិត្តទៅប្លន់ក៏អីគេណាបើយើងជាមនុស្សមានឧត្តមគតិមនសិការមានចិត្តជាមនុស្សគុណធម៌យើងធ្វើអត់បានទេទៅប្លន់ក៏អី5007ក៏អីយើងធ្វើអត់បានទេទៅប្លន់ក៏អីតំណាងរាសយើងធ្វើអត់បានទេទៅដំឡើងស័កអ្នកវាយតំណាងរាសបាក់ថ្មិញបាក់ថ្មិញនៅលបងរដ្ឋសភាយើងធ្វើអត់បានទេហ៊ុនសែនធ្វើបានសាហាវបងប្អូនមើលទៅគឺពឹសពលមែនតើតែម្ដងមែនទេពឹសពលមែនតើតែម្ដងហ៊ុនសែនទៅចាប់កម្មសិក្ខាដាក់គុកដកមានទូចសោះបងប្អូនរហូតបន្ទួលឥឡូវតឡាការមានកាត់ទោសថាកម្មសិក្ខាមានទូចឬអត់ទូចនេះសាហាវណាហ៊ុនសែនសាហាវមែនតើមែនទេហ៊ុនសែនទៅអត់ហ៊ានប្រកួតជាមួយសមរង្ស៊ីទៅបដិញសមរង្ស៊ីហើយបញ្ជាទៅសម្លាប់ត្រៀមសម្លាប់មនុស្សប្រជាជនទាំងឡាយណាដែលក្រោកចុះសួរថាភាសាចឹងចឹងសំទៅនឹងភាសាមនុស្សធម៌គុណធម៌ដែលគាត់ជូតទឹកភ្នែកនឹងមុខចំពោះមុខប្រពន្ធរបស់គាត់ចំពោះមុខមហាជននេះបងប្អូនបើប្រៀបធៀបកុំមើលសម្ដីកុំមើលលើទឹកមុខតែមើលលើទង្វើវិញមែនទេអូកងទ័ពទាំងមូល200,000នាក់សម្រាប់តែចាប់សំរងស៊ីម្នាក់ហើយរឿងហ្នឹងមានហេតុផលអីយូជីលីហេតុផលតែខ្លាចសំរងស៊ីមួយគត់ខ្លាចតែសំរងស៊ីមួយគត់អញ្ចឹងយើងគ្រាន់តែមើលអាព្រឹត្តិការកាចកាចសាហាវសាហាវនោះហ៊ុនសែនគាត់គ្មានមនុស្សធម៌ទេឥឡូវខ្ញុំមើលទៀតមនុស្សធម៌ខ្ញុំទាញឲ្យជ្រៅទៅទៀតរឿងញឹកប៊ុនឆៃញឹកប៊ុនឆៃជួយហ៊ុនសែនច្រើនណាស់ញឹកប៊ុនឆៃនេះគេរត់អស់អាលីងកាលពីបង្កើតច្បាប់បំពេញបន្ថែមគេរត់អស់បើនេះបកោណាកាលហ្នឹងមិនទាន់សោយទីវង្គត់ទេទៅស្រុកចិនបើនេះអូស្ដេចនៅស្ដេចក្រុមព្រះរត់មកស្រុកបារាំងនៅស្រុកដែលខ្ញុំនៅនេះអូសម្ដេចជាស៊ីមរត់ទៅស្រុកថៃអត់ហ៊ានចុះហត្ថលេខាអាសិទ្ធិសញ្ញាបំពេញបន្ថែមទេនៅតែញឹកប៊ុនឆៃទេញឹកប៊ុនឆៃគេពាត់ផ្ទះចិត្តរតនារួចញឹកប៊ុនឆៃធ្លាប់ជាប្រមុខរដ្ឋតែងតាំងហ៊ុនសែនជានាយករដ្ឋមន្ត្រីប៉ុន្តែហ៊ុនសែនដាច់ចិត្តចាប់ញឹកប៊ុនឆៃដាក់គុកយើគិតមើលសាហាវមនុស្សនេះគឺអត់មានគុណធម៌ទេនិយាយតែអំពីឯងហើយនឹងអញនិយាយតែពីឯងហើយនឹងអញបើឯងបំរើអញបើឯងចំណេញដល់អញឯងល្អឯងគឺជាកម្មសិទ្ធិរបស់អញបើឯងប៉ះពាល់ប្រយោជន៍អញបើឯងធ្វើឲ្យអញខឹងអញកំទេចឯងចោលរហូតញឹកប៊ុនឆៃត្រូនត្រូនទៅធ្វើអង្គុយចិត្តហ៊ុនសែនចេញពីគុកមកនេះទៅគោះកែវតើមនុស្សសាហាវយ៉ាងណាហ៊ុនសែនគាត់អាចចាប់មនុស្សនឹងវាយខ្នោះបញ្ចូលគុកហើយគាត់ចេញមកគោះកៅថតសែលហ្វីដូចករណីម៉មសណងដូប្រិយមិត្តម៉មសណងដូគ្រាន់តែហ៊ុនសែនចាប់ដាក់គុក2ដងបើសរុបទៅយូរជាងលោកប្រធានកម្មសខាផងប៉ុន្តែហ៊ុនសែនអាចតែងតាំងម៉មសណងដូណាជាឯកឧត្តមហើយទៅគោះកៅជាមួយម៉មសណងដូហើយទៅសែលហ្វីជាមួយម៉មសណងដូទៀតយើងធ្វើបានទេអត់បានទេអញ្ចឹងបញ្ជាក់ថារូបភាពដែលហ៊ុនសែនត្រកទឹកភ្នែកឯហ្នឹងក៏ក្នុងចិត្តព្រីផ្សៃណា
បើគ្រាន់តែខ្ញុំរៀបរាប់ព្រឹត្តិការណ៍ព្រៃផ្សៃដែលហ៊ុនសែនធ្វើណាប្រជាជនយើងខ្លាចមនុស្សហ៊ុនសែនណាខ្ញុំមិនដែលនៅចិត្តគាត់ទេមិនស្រួលអ្នកដែលកំពុងតែតាមដានទស្សនាការផ្សាយផ្ទាល់របស់លោកគ្រូសនតារានៅចិត្តនេះណាដែលគាត់ដឹកគៀកហ៊ុនសែនគាត់ស្ដាប់ទៅថាអីលោកគ្រូនិយាយត្រូវមនុស្សហ៊ុនសែនមនុស្សសាហាវគួរឲ្យខ្លាចដូចឆាវឆាវប្រជាជននៅក្នុងរឿងសាមកុកឆាវឆាវអញ្ញឹមរហូតអញ្ញឹមនិយាយល្អសរសើរមេតបហៅមេតបមកជួបមានការអីរៀបរាប់គុណសម្បត្តិសរសើរល្អបន្ទាប់មកយ៉ាងម៉េចឯងខ្ចីក្បាលមេតបថាក្បាលខ្ចីមានសងឯណាស្អីគេខ្ចីក្បាលកាត់ក្បាលមនុស្សសាហាវណាស់ប្រិយមិត្តដូចហ៊ុនសែននេះណាគ្មានមនុស្សធម៌គ្មានគុណធម៌ទេរាល់ការសម្ដែងរាល់អ្វីអ្វីដែលគាត់ធ្វើសុទ្ធតែជាប្រជាវិធិសុទ្ធតែជាការសម្ដែងទាំងអស់រហូតដល់តែមានប្រិយមិត្តខ្លះផ្ចាញ់ផ្ចាលថាចុះអ្នកដែលសម្លាប់ពិសិដ្ឋពីលីកានៅក្នុងប្រទេសកម្ពុជាខ្វះអីមនុស្សដែលសម្លាប់កាត់ទោសប្រហារជីវិតមនុស្សមិនមែនជាតឡាការมันចាំបាច់មានច្បាប់ឧទាហរណ៍កាត់ទោសប្រហារជីវិតពិសិដ្ឋពីលីកាកាត់ទោសប្រហារជីវិតនៅទូចសនិចកាត់ទោសប្រហារជីវិតនៅពៅបញ្ញាពេជ្រក៏អត់ស្លាប់កាត់ទោសប្រហារជីវិតនៅស្អីនៅឈុតវុធីកាត់ទោសប្រហារជីវិតជាវិជាឥឡូវថ្មីថ្មីនេះកាត់ទោសប្រហារជីវិតកែមលីនៅស្រុកខ្មែរទោសប្រហារជីវិតទោសជាអត់មានប៉ុន្តែណាឲ្យតែនរណាដែលលេចធ្លោនៅក្នុងសង្គមត្រូវបានគេប្រហារជីវិតដោយមិនបាច់មានតឡាការផងចាំបាច់មានច្បាប់ហីសាហាវណាស់ប្រជាជនអានេះបើសិនជាយើងដេញឲ្យជ្រៅទៅទៀតមែនទេដេញឲ្យជ្រៅទៅទៀតហេឯចោះថារំលោភនឹងខ្លះគេដេញថាចុះអាអ្នករំលោភប្រពន្ធគេនោះចុះអាអ្នកសម្លាប់ប្រពន្ធគេនោះវាយ៉ាងម៉េចហើយចុះអាការរំលោភដូចខ្ញុំថាយកច្បាប់កាត់ទោសប្រហារជីវិតអមាញ់មិនណាវាមានមួយជំហាន2ជំហាន3ជំហាន4ជំហាន5ជំហានរហូតដល់ថាហេគេថាហេចុះកាត់ទោសអីតាតាសម្លាប់រំលោភចៅតាយាយណែតែពុករំលោភកូនហើយចុះអាអ្នករំលោភអ្នកដតីនោះដូចតែគ្នាតើកាត់អានឹងមួយទៀតអូចាគ្រឿងញៀននោះកាត់ទោសអាគ្រឿងញៀនមួយទៀតអូចុះអាពុករលួយកាត់ទោសអាពុករលួយមួយទៀតអូចុះអាអ្នកខំផ្លូវរំលោភតួកុននោះរំលោភអ្នកចម្រៀងនោះអានេះអានឹងវាយ៉ាងម៉េចអានឹងកាត់ទោសប្រហារជីវិតមួយទៀតដែរច្បាប់មិនតតែទៅជាអញ្ចឹងដល់តែពេលច្បាប់នឹងយូរយូរទៅអាហើយមនុស្សអត់មានគុណធម៌ហ្នឹងអាក្រុមគ្រួសារឯងធ្វើអីធ្វើទៅហើយដល់តែគេយូរយូរតែប្រិយមិត្តបើសិនជាមានច្បាប់រំលោភចៅមិនស្រួលកម្មសខាហ្នឹងគេលៀបចុះលៀបឡើងចេញក្បាច់រំលោភចៅឲ្យកម្មសខាអត់មានចៅផងមិនស្រួលទៅជាកម្មសខាហ្នឹងត្រូវប្រហារជីវិតស្រុកខ្មែរងាប់ខ្ទេចប្រិយមិត្តអញ្ចឹងបានជាច្បាប់នេះយើងត្រូវតែមិនឯកភាពទេហើយខ្ញុំមិនឯកភាពនេះខ្ញុំអត់សម្ដៅទៅលើតែរបបហ៊ុនសែនទេខ្ញុំសម្ដៅទៅលើអាណត្តិក្រោយក៏ដោយគណៈបកសន្ទុះជាតិខ្ញុំនៅតែនិយាយដដែលទីព្រោះនៅលើពិភពលោកនេះពីប្រទេសនីមួយៗជាពិសេសនៅអឺរ៉ុបស្ទើរតែទាំងអស់លុបបំបត្តិចោលច្បាប់ប្រហារជីវិតដែលរហូតតាមស្ថិតិប្រិយមិត្តទៅវាយ Google ទៅយើងប្រៀបធៀបប្រទេសដែលមានច្បាប់ប្រហារជីវិតនិងប្រទេសអត់ច្បាប់នឹងគឺអត់មែនទែនបាទសង្ឃថា 70% ឥឡូវនេះនៅសល់តែ 30% ទេណែនេះប្រទេសដែលចន្លោះពី40ទៅ 30% ប្រទេសដែលកាត់ទោសប្រហារជីវិតអានេះគឺជាហេតុផលមួយដែលខ្ញុំលើកឡើងបាទអញ្ចឹងអានេះប្រិយមិត្តយកវីដេអូនេះនេះចែកផ្សាយទៅកាន់ប្រិយមិត្តដទៃទៀតដើម្បីជាចំណេះដឹងប្រធានបទទី2មែននេះប្រតិកក្រឡាគ្នាបន្ទាប់ពីថាកាត់ទោសប្រហារជីវិតថ្ងៃនេះ Brett Adam ខ្ញុំដាក់ចំណងជើងថា Brett Adamថាដូចយើងឃើញមានន័យថាម៉េចប្រេតអាដាមថាដូចយើងឃើញនេះសានផានីនិងប្រូស្លាគៀងច័ន្ទបងគៀងចិនគាត់ថាហ៊ុនសែនគង់តែនឹងផ្ដល់សិទ្ធិនយោបាយ
ឲ្យមន្ត្រី118នាក់ទេប៉ុន្តែព្យាយាមបំបែកបំបាក់រួចឲ្យបែកខ្ទេចចាំផ្ដល់សិទ្ធិនយោបាយរឿងដែលព្រះរាជាណាចក្រនេះគឺវាអត់ខុសអ្វីអំពីយើងឃើញទេអំពីយើងឃើញទេឥឡូវវាផ្សារភ្ជាប់ជាហេតុអីបានខ្ញុំផ្សារភ្ជាប់អាកន្លែងហ្នឹងជាមួយច្បាប់កាត់ទោសប្រហារជីវិតប្រិយមិត្តខ្ញុំត្រឡប់ទៅខាងដើមវិញបើកាលណាវាទាញមួយណាវានាំឲ្យទៅមួយទៀតមែនទេហើយបើនាំឲ្យទៅមួយទៀតណាវានាំឲ្យជ្រុលទៅលើអ្វីមួយទៀតអញ្ចឹងអាចំណុចនេះវាអាចគណៈបកសង្គ្រោះជាតិមិនដឹងជាមានមនុស្សប្រមាណអ្នកនេះត្រូវហ៊ុនសែនយកតបាញ់ចោលហើយសួរថាតើច្បាប់នឹងប្រទេសកម្ពុជានឹងវិឈានទៅរកសុខសន្តិភាពតាមរយៈកំទេចមនុស្សទេបងប្អូនបើការសម្លាប់មនុស្សធ្វើឲ្យប្រទេសមានសុខសន្តិភាពមែនណាម្លេះនៅរបបប៉ុលពតប្រទេសមានសុខសន្តិភាពបាត់ទៅហើយហើយចំណុចនេះចំណុចមួយដែលខ្ញុំចង់ឆ្លើយតបទៅក្រុមអាត្រឹមត្រូវមួយរូបចេកគីវងនិងសុកស៊ីនីពាក់ព័ន្ធជាមួយនឹងព្រះរាជានេះបាទប្រិយមិត្តអត្រឹមត្រូវមួយរូបប៉ុន្តែមុននឹងឆ្លើយតបទៅនឹងប្រិយមិត្តអត្រឹមត្រូវមួយរូបនោះខ្ញុំក៏ឆ្លើយទៅនឹងសំណួរក្រុមអត្រឹមត្រូវមួយរូបដែរហ្នឹងហើយក្រុមអត្រឹមត្រូវតំណងជាគណៈបកប្រជាជនដែលបង្កើត account คล้ายคล้ายដាក់រូបកម្មសខាផ្ញើសារមកខ្ញុំថាបើសិនណាកម្មសុខគាត់ថាកម្មសុខាជាប់គុកដោយសារតែអាឆ្កែរត់ចោលស្រុកឯងថាខ្ញុំនឹងសំរងស៊ីធ្វើឲ្យហ៊ុនសែនក្តៅខ្ញុំថាអីរវាងសំរងស៊ីហើយហ៊ុនសែនតើគាត់ធ្វើឲ្យនរណាក្តៅជាងស្អីគ្រាន់តែអញ្ចឹងបើយើងអ្នកនយោបាយមិនចង់ឲ្យគេប៉ះមិនចង់ឲ្យគេប្រកួតមិនចង់ឲ្យគេរិះគន់មិនចង់ឲ្យគេវាយប្រហារហើយយើងទៅធ្វើអ្នកនយោបាយទៅអីដូចកែមលីគាត់ថាទៅធ្វើនៅដំដលងទៅអ្នកឯងអញ្ចឹងវាក្តៅកាហាយហើយចុះតម្រាំទៅចាប់គេដាក់គុកនោះវាគេក្តៅប៉ុណ្ណាទៅចុះតម្រាំអ្នកស្លាប់ក្នុងរបបហ៊ុនសែនដូចកែមលីតើគេឈឺចាប់ប៉ុណ្ណាទៅចុះអ្នកឯងទៅប្លន់កៅអីគេនោះ5007អ្នកតើមនុស្ស5007អ្នកហ្នឹងគេឈឺចាប់ប៉ុណ្ណាទៅមែនទេចុះអ្នកឯងទៅយកដីប្រជាជនតើប្រជាជនហ្នឹងឈឺចាប់ប៉ុណ្ណាទៅហើយចុះហ៊ុនសែនប្រើភាសាហិង្សាកំទេចតើមនុស្សវាឈឺចាប់ប៉ុណ្ណាទៅឥឡូវយើងមើលហ៊ុនសែនមែនថាហ៊ុនសែនមិនត្រឹមតែប្រើភាសាអសិលធម៌អសរោះភាសាហិង្សាថែមទាំងអនុវត្តផ្ទាល់ទៅទៀតហើយចុះសំរងស៊ីមិនដែលទៅកាប់ឈើម្ដងផងគ្រាន់គាត់និយាយដើម្បីបោកអាក្រាតឲ្យប្រជាជនស្គាល់ច្បាស់អំពីមុខមាត់របស់ហ៊ុនសែនហើយដើម្បីឲ្យមានការផ្លាស់ប្ដូរអាហ្នឹងតម្រាំប៉ុណ្ណាអាហ្នឹងខ្ញុំឆ្លើយតបប៉ុណ្ណឹងប៉ុន្តែអញ្ចេះប្រិយមិត្តគាត់ក៏ដាក់ថាអញ្ចេះបើហ៊ុនសែនណាផ្ដាច់ការមែនណាចំនួននឹងខ្ញុំថាប្រិយមិត្តពិបាកឆ្លើយប៉ុន្តែខ្ញុំឆ្លើយលឿនដោយសារតែយើងយល់ពីច្បាប់អន្តរជាតិគាត់ថាហ៊ុនសែនដាក់ប្រទេសចង់ដាក់ប្រទេសនឹងទៅកូរ៉េខាងជើងនៅថ្ងៃណាក៏បានដែរមែនសុខចិត្តឲ្យមានប្រជាធិបតេយ្យឲ្យមានគណៈបក20អីចូលរួមទេអាឈួតគាត់ថាខ្ញុំចេះខ្ញុំមិនថាទេខ្ញុំក៏អត់ឆ្លើយតបដែរខ្ញុំថាឆ្លើយទៅវាអត់ចប់ដែរប៉ុន្តែខ្ញុំយកមកឆ្លើយទៅក្នុងការផ្សាយផ្ទាល់ខ្ញុំថាប្រិយមិត្តបើសិនជាមានគេនិយាយថាបើហ៊ុនសែនផ្ដាច់ការណាម្លេះអត់មានគណៈបកទាំង20ម្លេះអត់មានការបោះឆ្នោតម្លេះអត់មានអង្គការសិទ្ធិមនុស្សអង្គការសង្គមស៊ីវិលម្លេះអត់មាន Facebook អីទេមែនទេបើកណាគេនិយាយអញ្ចឹងយើងត្រូវឆ្លើយភ្លាមថាខុសហ៊ុនសែនមិនអាចយកប្រទេសត្រឡប់ទៅកុម្មុយនីសហើយទៅជាកូរ៉េខាងជើងបានទេ
សំដួតើហ៊ុនសែនមិនចង់ហ៎ពីព្រោះហ៊ុនសែនត្រូវការឲ្យអំណាចនឹងទៅកូនទៅចៅទៅពូទៅមីងហេតុអីបានជាលោកគ្រូតារានិយាយថាហ៊ុនសែនមិនអាចយកប្រទេសកម្ពុជាទៅជារបបកុម្មុយនីសដោយចេញមុខរំលាយរដ្ឋសភាអត់មានគណៈបកអត់មានការបោះឆ្នោតដឹកនាំដូចជានៅប្រទេសកូរ៉េបានទេហេតុអីបានថាយ៉ាងតើហ៊ុនសែនមិនចង់ទេហ៊ុនសែនចង់ណាស់ហ៊ុនសែនចង់ណាស់ប៉ុន្តែសុខតើហេតុអីបានហ៊ុនសែនមិនធ្វើច្បាប់អន្តរជាតិប្រទេសកម្ពុជាវាចងនៅច្បាប់អន្តរជាតិកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារី23ដុល្លារឆ្នាំ1991ដែលមានប្រទេសចំនួន19ចុះហត្ថលេខាធានាអំពីលទ្ធិប្រជាធិបតេយ្យការគោរពសិទ្ធិមនុស្សនៅក្នុងប្រទេសកម្ពុជាហ៊ុនសែនអញ្ចឹងហ៊ុនសែនគាត់ចង់យកអាស្បែកប្រជាធិបតេយ្យនឹងមកពាក់ទេអាការដែលគាត់ឲ្យមានគណៈបក20ឲ្យមានកោចោបោឲ្យមានអង្គការសង្គមស៊ីវិលឲ្យមានសិទ្ធិនារីឲ្យមានសិទ្ធិកំឡោះឲ្យមានការបោះឆ្នោតនឹងវាជាការសម្ដែងដើម្បីឲ្យស្របជាមួយច្បាប់អន្តរជាតិកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីនិងច្បាប់រដ្ឋធម្មនុញ្ញដែលបានសន្យាថាប្រទេសកម្ពុជាជាប្រទេសប្រជាធិបតេយ្យចុះបើកម្ពុជាងាកអា19នេះវាចាប់ទាញមកវិញពីព្រោះច្បាប់នឹងវាកែចេញពីប្រទេសកម្ពុជាកំពុងតែមានវិបត្តិសង្គ្រាមប្រទេសកម្ពុជាកំពុងមានវិបត្តិសង្គ្រាមអញ្ចឹងសិទ្ធិសញ្ញានឹងយើងត្រូវគោរពហ៊ុនសែនគាត់មិនអាចប្រកាសថាអូទៅកូរ៉េខាងជើងចប់បណ្ដោយសហគមន៍អន្តរជាតិ UN ណាអាចអន្តរាគមន៍ស្អែកបានឥឡូវនេះ UN កងទ័ពរបស់អង្គការសហប្រជាជាតិនិងសហគមន៍អន្តរជាតិគៀអាមេរិកវាអត់ទាន់អន្តរាគមន៍កើតដោយសារតែគេចាំមើលគឺហ៊ុនសែនគាត់ឆ្លាតយើងកន្លែងនេះអាចទៅសើថាគាត់ឆ្លាតដែរគាត់លេងប្រភ្លែកប្រភ្លក់ប្រភ្លែកប្រភ្លក់ប្រភ្លែកប្រភ្លក់ប៉ុន្តែយើងទៅដល់ល្ងងប៉ុន្តែមិនមែនទេឥឡូវនេះទូរទស្សន៍សនារាបានស្រាតខោហ៊ុនសែនឃើញតែហ៊ុនសែនពិតជាស្រាតមិនមែនឆ្លាតទេឥឡូវគឺហ៊ុនសែនស្រាតហ្មងដើរស្រាតតែហ្មងព្រិយមិត្តហ៊ុនសែនគាត់លេងអាល្បែងហ្នឹងហ៊ុនសែនចង់ឲ្យប្រទេសកម្ពុជាទៅដូចស្រុកយួនទេចង់ណាស់មានន័យថាគណៈបកស្ថិតនៅលើដៃគាត់គាត់ចង់ចាត់ចែងកូនចៅគាត់ណាក៏បានមែនទេហើយគាត់ឲ្យប្រទេសទៅជាកុម្មុយនីសអត់បោះឆ្នោតដឹកនាំតែគណៈបកប្រជាជនមួយគត់រំលាយគណៈបកទាំងអស់ហើយហ៊ុនសែនចង់ណាស់ប៉ុន្តែគាត់ធ្វើទៅវាអត់កើតដោយសារជាប់ជាមួយច្បាប់អន្តរជាតិណែជាប់ច្បាប់អន្តរជាតិដូច្នេះដើម្បីហ៊ុនសែនគាត់ធ្វើអញ្ចឹងបានគឺគាត់ត្រូវយកអាប្រជាធិបតេយ្យលេងអាហ្នឹងហើយដែលលោកប្រធានសមរង្ស៊ីគាត់ហៅថាប្រជាធិបតេយ្យคล้ายคล้ายអាคล้ายคล้ายវាមានន័យទៅហ្នឹងមានន័យថាហ៊ុនសែនមិនអាចណែឲ្យប្រកាសពេញមុខថាប្រទេសនឹងជាប្រទេសកូរ៉េខាងជើងដោយកូរ៉េខាងជើងកុម្មុយនីសផ្ដាច់ការដឹកនាំតែបកមួយបានទេគាត់សុកចិត្តធ្វើអំណាចផ្ដាច់ការដោយជួលអាការបកអមេយថោមរៀបចំឆាកលខោនប្រជាធិបតេយ្យខ្លាំងខ្លាយស្របទៅនឹងច្បាប់អន្តរជាតិអានឹងខ្ញុំឆ្លើយចំណុចនឹងថ្ងៃនេះឆ្លើយជាសាធារណៈទៅឲ្យបងប្អូនយល់អានឹងទៅទៅហើយការឆ្លើយរបស់សូនតារានេះពិតចម្រើនអានឹងសាមេតអត់មានខុសទេណាហ៊ុនសែនគាត់ចង់ណាស់តែគាត់ធ្វើទៅរួចទេអញ្ចឹងបានជាយើងត្រូវតែនៅជាមួយសហគមន៍អន្តរជាតិត្រូវទប់អាហ្នឹងទប់អាហ្នឹងមិនឲ្យត្រូវហ៊ុនសែនទៅទប់អាហ្នឹងធ្វើយ៉ាងម៉េចកុំចោះចូលកុំចោះចាញ់ណែឆ្លើយទៅនឹងក្រុមអត្រឹមត្រូវម្នាក់ខ្ញុំសុំមិនបញ្ចេញឈ្មោះបាទប៉ុន្តែប្រិយមិត្តអាចយល់ហើយគេលើក3ករណីមែនទេនៅក្នុងThe Cambodia Daily ការធ្វើបទសម្ភាសន៍នៅក្នុង Cambodia Daily ទី1គេលើកករណីនយោបាយបើកមាត់បិទមាត់ក៏បួចមាត់ប
ប្រឆាំងតែជាមួយសំរងស៊ីបាញ់តែជាមួយសំរងស៊ីឯចំណែកជន់ផ្ដាច់កាយនោះចាប់កឹមសុខារំលាយគណៈបកប្លន់យកកៅអីឯងអស់អាលីងហើយបង្កើតច្បាប់តពីសតពីសស្រាច់តែនឹងចិត្តទៅបង្កើតច្បាប់បើកទ្វារបិទទ្វារស្រាច់តែនឹងចិត្តអត់នាំគ្នាយកចិត្តទុកដាក់មួយថ្ងៃមួយថ្ងៃដេកក៏ប្រឆាំងសំរងស៊ីបើកមាត់ក៏ប្រឆាំងសំរងស៊ីថាអាសម្ភារក៏ប្រឆាំងសំរងស៊ីអាសម្ដីស្អីបាញ់ឈ្មោះទៅសំរងស៊ីចង់ឈ្នះសំរងស៊ីចង់ឲ្យសំរងស៊ីឈប់ធ្វើអីទាំងអស់ហើយចង់ឲ្យសំរងស៊ីធ្វើតាមខ្លួនដល់តែពេលអញ្ចឹង3ចំណុចខ្ញុំតបមួយមួយឲ្យវាត្រូវហើយលោកសេចប្រិយមិត្តចំណុចទី1គេចង់និយាយរឿងបង្កើតចលនាមែននេះបង្កើតចលនាគឺជារឿងខុសច្បាប់ប្រិយមិត្តអ្នកដែលប្រឆាំងនឹងចលនាតើនរណាគណៈបកប្រជាជនហើយអ្នកដែលរៀបចំកម្លាំងទ័ពរាប់ពាន់រាប់ម៉ឺនអ្នកដែលចាំបង្ក្រាបចលនានិងចាំទទួលស្វាគមន៍បង្ក្រាបសំរងស៊ីកំទេចសំរងស៊ីគឺនរណាគណៈបកប្រជាជនចុះបើអ្នកឯងជាគណៈបកសង្គ្រោះជាតិទៅប្រឆាំងជាមួយនឹងចលនារបស់សំរងស៊ីដែលធ្វើដើម្បីរុញច្រានសភាពការអ្នកឯងមានន័យថាបំរើគណៈបកប្រជាជនមែនទេបំរើគណៈបកប្រជាជនអានោះចំណុចទី1មែនទេចំណុចទី2ការដែលប្រឆាំងជាមួយនឹងសំរងស៊ីជាប្រធានស្ដីទីឥឡូវខ្ញុំសួរទៀតតើនរណាដែលប្រកាសប្រឆាំងជាមួយសំរងស៊ីជាប្រធានស្ដីទីហើយប្រឆាំងទៅនឹងមាតុភូមិនិវត្តរបស់សំរងស៊ីគំរាមចាប់កំទេចគឺហ៊ុនសែននិងគណៈបកប្រជាជនហើយចុះបើអ្នកឯងចង់ផ្លាស់ប្ដូរហ៊ុនសែនហើយបើអ្នកឯងប្រឆាំងស្របជាមួយហ៊ុនសែនដែរមានន័យថាអ្នកឯងនឹងល្ងង់ឬក៏លួចបំរើស៊ីលុយគណៈបកប្រជាជនអានេះខ្ញុំគ្រាន់តែសួរទេមែនទេចំណុចប្រឆាំងទី3ចំណុចទី3ខ្ញុំតបទៅចុះមែនទេនេះក្រុមមកត្រឹមត្រូវម្នាក់នោះនិយាយថាកឹមសុខាជាប់គុកអត់ផ្ដោតទៅលើកឹមសុខាដែលជាជនរងគ្រោះនៅក្នុងគុកបែរជាផ្ដោតទៅលើសំរងស៊ីដែលនៅក្រៅគុកទៅវិញឈួតប្រិយមិត្តឈួតជាគ្នាកឹមសុខានិងសំរងស៊ីរងគ្រោះដូចគ្នាសំរងស៊ីរងគ្រោះមុនសោនតារាក៏រងគ្រោះហើយអាត្រឹមត្រូវម្នាក់ហ្នឹងក៏រងគ្រោះដែរជនរងគ្រោះវាមាន2វាមានអ្នកជាប់គុកនិងវាមានអ្នកចូលស្រុកក៏អត់បានឥឡូវយើងសួរមើលហើយដូចតែសំបីតែនេះហ្នឹងក៏ជនរងគ្រោះដែរស្អីកឹមសុកនឹងអត់កឹមសុកមិនព្រមថាអេខ្ញុំក៏ជន់រងគ្រោះដែរកឹមសុកនឹងជន់រងគ្រោះណាហេតុមិនថាអញ្ចឹងកឹមសុកនឹងជាប់គុកម្ដងហើយហ៊ុនសែនប្តឹងម្ដងទៀតហើយតឡាការចេញដីកាហៅកឹមសុកហ่ะបានកឹមសុកធ្លាក់មកដល់ហ្វាំងឡង់ហ្នឹងណាណាកឹមសុកនឹងហើយជន់រងគ្រោះមានសំរងស៊ីអត់រងគ្រោះហ្មងសំរងស៊ីមិនដឹងមកកឆេណាមិនដឹងមកកឆេសំរងស៊ីនោះរត់ក្រោះពីដែកនៅក្រុងភ្នំពេញទៅហ៊ានប៉ូលីស PM 20 30ម៉ឺនត្រៀមចាំបាញ់សំរងស៊ីអានឹងគឺជន់រងគ្រោះទៅហើយចំណុចទី1អានេះមានន័យថាខ្ញុំគាត់តែចង់ប្រាប់ថាជន់រងគ្រោះទាំងអស់អានេះកម្មសិក្ខារងគ្រោះជាប់គុកក្រុមប្រឹក្សាឃុំសង្កាត់រងគ្រោះដោយសារតែបាត់គេប្លន់យកកៅអីរបស់ខ្លួនហើយគេឈ្លបតាមផ្ទះរាល់ថ្ងៃសូនតារាកឹមសុកសំរងស៊ីជាជនរងគ្រោះ
ដោយសារតែហ៊ុនសែនបណ្ដឹងចេញមិនបណ្ដើប្រើបណ្ដឹងចេញដោយផ្ទាល់ទេគឺប្រើគុកហើយនឹងកំភ្លើងមិនរត់ចេញដូចហ៊ុនសែនក៏ជន់រងគ្រោះដែរជំនន់ប៉ុលពតក៏រត់ទៅស្រុកយួនជាប់ជន់រងគ្រោះមិនមែនមានន័យថាទាល់តែអ្នកជាប់គុកនៅក្នុងគុកទួលស្លែងណាកាំងកិច្ចអ៊ីវយកទៅវាយចោលឆ្អឹងកនៅបឹងជើងឯកបានហៅថាជន់រងគ្រោះទេចំណុចទី1ចំណុចទី2ឈួតទី2ខ្ញុំប្រាប់ថាអញ្ចេះនៅវេនីសូឡាតើទូតអាឡម៉ង់ទូតអាមេរិកហើយនឹងពិភពលោកអាមេរិកកាំងសហភាពអឺរ៉ុប30ប្រទេសប្រទេសជប៉ុនតើគេគ្រប់គ្រងនរណាតើគេគ្រប់គ្រងលើកស្ទួយការពារនរណាគេគ្រប់គ្រងលើកស្ទួយការពារកៃដូរហូតដល់ដូណាល់ត្រាំនិយាយថាបើវេនីសូឡាបើម៉ាឌូរ៉ូហ៊ានចាប់កៃដូហ៊ានចាប់កៃដូនឹងមានរឿងរហូតកៃដូពេលដែលគាត់ទៅដល់ប្រទេសវេនីសូឡាកៃដូអត់មានដំណាហ៊ានចាប់ទេទូតអាឡម៉ង់ក៏ទៅទទួលទូតអាមេរិកក៏ទៅដែលអ្នកដែលទូតសំខាន់សំខាន់ក៏ទៅទទួលហើយទួបអាមេរិកគេថាអញ្ចឹងឥឡូវយើងសួរមើលនៅក្នុងប្រទេសវេនីសូឡាមានមេបកប្រឆាំងជាប់គុកឯមានមេបកប្រឆាំងជាប់គុកប៉ុន្តែយើងសួរថាចុះចាំបាច់ទៅថាហេទៅនិយាយទៅពាកសោតកំណាប់ថាមេបកប្រឆាំងនឹងចេញពីគុកមេបកប្រឆាំងដោះលែងយើងទៅសួរមាត់ហើយគឺយើងត្រូវប្រើអ្នកដែលនៅដៃទៅទេអ្នកដែលនៅមានសេរីភាពអ្នកដែលគៀងកកម្លាំងបានអ្នកដែលអាចទៅដាល់ជនផ្ដាច់ការបានគេត្រូវការពារអ្នកនោះឥឡូវយើងមើលនៅក្នុងមនុស្សជាប់គុកទៅហើយវាហួសហើយចុះគេធ្វើសកម្មភាពដើម្បីដើម្បីឲ្យមនុស្សជាប់គុកនឹងគាត់នៅថាមនុស្សវាជាប់គុកវាស្ថិតនៅក្នុងទ្រង់ហើយវាស្ថិតនៅក្នុងដៃគេបាត់ហើយវាហួសហើយយើងទៅការពារយ៉ាងម៉េចឥឡូវខ្ញុំសួរដូចនៅវេនីសូឡាតើគេអាចទៅការពារមេដឹកនាំជាប់គុកបានយ៉ាងម៉េចទៅការពារយ៉ាងម៉េចអត់មានអីបានទេមានតែប្រឹងឲ្យណាការពារលើកស្ទួយមនុស្សដែលអាចបង្កើតចលនាទូទាំងប្រទេសទូទាំងពិភពលោកឲ្យវារង្គោះរង្គើទៅរុញច្រានអាជនផ្ដាច់ការហ្នឹងឲ្យវាចប់ដើម្បីទាញមនុស្សចេញពីគុកអ្ហាគាត់ឈួតឯឈួតម៉េះប៉ភ្លីប៉ភ្លើអត់ដឹងខ្ចល់អីហ្នឹងហ្មងឲ្យឆ្ងល់ណាមនុស្សដល់ថ្នាក់នឹងពេកទៅយូរហ៊ុនសែនលែងទៅបាញ់ធ្វើអរិមនុស្សយើងគេមានតិចតិចខ្ញុំនិយាយរឿងហុងស៊ុយតិចខ្ញុំនិយាយរឿងហុងស៊ុយឲ្យសោកតិចខ្ញុំធ្លាប់អានសភៅតិចតួចមិនអានសភៅហុងស៊ុយទេពួកខ្ញុំចូលចិត្តអានខ្ញុំអានសភៅអីចឹងទៅអង់គ្លេសក៏មានដែរមែនទេអាសភៅ horoscope នៅក្នុង YouTube នៅក្នុងអីខ្ញុំធ្លាប់អានលេងតិចតិចខ្ញុំនិយាយរឿងប៉ុន្តែខ្ញុំបញ្ចប់អានេះតិចសិនណាខ្ញុំបញ្ចប់អានឹងប្រិយមិត្តណាតម្រងទឹកមុខខ្ញុំមើលណាប្រិយមិត្ត share video នេះទៅកាន់ប្រិយមិត្តដទៃទៀតឈួតសិតបងប្អូនឥឡូវយើងមើលកៃដូមេបកប្រឆាំងឥឡូវនេះនៅវេនីសូឡាកៃដូដឹកនាំបាតកោនៅក្នុងប្រទេសវេនីសូឡាក្រោកហើយសួរថាអាមេរិកប្រកាសការពារកៃដូជាប់គុកហ៎អត់ផងណាមែនទេអាមេរិកទទួលស្គាល់កៃដូជាប្រធានាធិបតីកៃដូជាប់គុកហ៎អត់ផងណាសហភាពអឺរ៉ុបអង្គការសហប្រជាជាតិជប៉ុនពិភពលោកគេការពារកៃដូគេគ្រប់គ្រងកៃដូគេជំរុញឲ្យកៃដូដឹកនាំចលនាអានឹងវាដូចតែគ្នាកម្មសខាជាប់គុកទៅការពាររឿងអីយើងគ្មានអ្វីក្រៅតែពីឲ្យដោះលែងហើយពីនិយាយរឿងច្បាប់រចនាសម្ព័ន្ធបកាច់យកស្អីទៀតបើវាអលុំឥឡូវអត់មានទៅរចនាសម្ព័ន្ធរចនាសម្ពោគេទេនរណាដែលអាចគៀងកកម្លាំងបានទៅរុញច្រានព្រោះរឿងយោបាយមិនមែនរឿងរចនាសម្ព័ន្ធហ្នឹងបងប្អូន
រឿងនយោបាយត្រូវដោះដោយនយោបាយអត់មានដោះដោយកំណាប់កាប់ខ្លួនអត់មានដោះដោយលក្ខន្តិកៈអីទេត្រូវដោះដោយកម្លាំងនយោបាយបើអ្នកណាអាចគៀងគោណាសំរិទ្ធីគាត់ចូលរួមដែរឥឡូវនេះឧទាហរណ៍កម្លាំងអ្នកណាអាចគៀងគោមនុស្សឲ្យបានច្រើនជាងរាប់លានណាទៅឲ្យហ៊ុនសែនបដូរអរិយាប័ត្រសង្គ្រោះប្រទេសកម្ពុជាសំរិទ្ធីគាត់ចូលរួមខ្ញុំសនតារាក៏ចូលរួមដែរខ្ញុំអត់មានត្រូវការបាច់គណៈបកសង្គ្រោះជាតិរស់ឡើងវិញក៏បានដែរសំខាន់ចាំបាច់ឲ្យតែផ្លាស់បដូរជនផ្ដាច់ការរបស់ផ្ដាច់ការប៉ភ្លីប៉ភ្លើប៉ភ្លីប៉ភ្លើដែរនោះឈួតទេមនុស្សប្រភេទហ្នឹងមិនគួរឲ្យរាប់អានសោះបងប្អូនវាឃើញមុខវាសយហ្មងវាឃើញមុខទៅវាថាអីដាក់បាយហើយមកក្អួតវកចេញមកវិញហ្មងវាអត់នឹងខួរក្បាលកថាអញ្ចឹងបានថាមនុស្សបើកាលណាមែននេះទៅចងកំហឹងជាមួយនឹងអ្នកប្រជាធិបតេយ្យតាមរយៈខ្លាចអាការពីអំណាចក្រុមនឹងតពួកឲ្យណាអានឹងគួរក្បាលកថាជាអ្នកបំរើឲ្យគណៈបកប្រជាជនណាចំណុចហ្នឹងយើងត្រូវតែការពីសំរងស៊ីសហគមន៍អន្តរជាតិត្រូវតែឆ្កោកត្រូវតែអមសំរងស៊ីឯនេះអឺរ៉ុបត្រូវតែការពីសំរងស៊ីអង្គការសហប្រជាជាតិត្រូវតែការពីសំរងស៊ីធ្វើដូចដែលគេធ្វើចំពោះកៃដូមេដឹកនាំបកប្រឆាំងនៅវេនីសូឡាដើម្បីឲ្យសំរងស៊ីដឹកនាំចលនារង្គោះរង្គើប្រែប្រួលបដូរជនផ្ដាច់ការចំណុចនេះចំណុចទី3ចំណុចទី4ខ្ញុំថាមាន3ចំណុចចំណុចទី4សំខាន់ប្រិយមិត្តខ្ញុំតបនេះតបមួយឈុតហ្មងហើយប្រិយមិត្ត share វីដេអូនេះទៅកាន់ប្រិយមិត្តដទៃទៀតតបមួយឈុតហ្មងចំណុចទី4មែនទេគេសួរថាហើយចុះលោកគិតថាយ៉ាងណាវិញអញ្ចឹងបើមិនបើប្រឆាំងជាមួយសមរាសីបកើតចលនាបើប្រឆាំងជាមួយសមរាសីធ្វើប្រធានស្ដីទីមែនទេប្រិយមិត្តធម្មតាការបង្កើតអីមកមិនប្រកាសទៅជោគជ័យទេពីព្រោះបាល់ទាត់មកយើងទាត់តែឯងសុទ្ធ1000គ្រាប់ក៏បានដែររយៈពេល40នាទីបងប្អូនបងប្អូនសុទ្ធម្នាក់ឯងប៉ុន្តែវាមិនមែនលេងតែឯងក្រុមគេខ្លាំងដែរសង្គ្រោះជាតិវាមិនមែនលេងម្នាក់ឯងវាមានគណៈបកប្រជាជននោះខ្លាំងដែរគេកាន់សិទ្ធិកភ្លើងហើយយើងទៅតតាំងជាមួយគណៈបកប្រជាជនបើនេះជួកាគេសុទ្ធយើងចូលយើងមិនសុទ្ធយើងមិនមែនទៅងាយងាយទេបង្កើតសមាគមវាអាចបរាជ័យវាអាចជោគជ័យយើងត្រូវដោះភ្លាមយុទ្ធសាស្ត្រចលនាវាជោគជ័យបរាជ័យយើងត្រូវដោះកុំនៅស្ងៀមទោះជាបង្កើតស្អីក៏ដោយបង្កើតថាហោះក៏ដោយឲ្យតែវាមានចលនារង្គោះរង្គើមានចលនាដាស់សតិនិងចលនាអាចនាំទៅរកការផ្លាស់ប្ដូរបានបើអានឹងធ្វើមិនជោគជ័យយើងដោះទៀតទៅដូចបាល់បើយើងបោះទៅឆ្វេងមិនបានយើងបោះមកស្ដាំមកមែនទេយើងបោះមកស្ដាំមកបើថាចាក់ទៅមុខអត់បានលើកទៅលើកបាល់ឲ្យតែតទៅអានឹងគេក្បាច់គេអញ្ចឹងអញ្ចឹងគេសួរថាហើយចុះបងអ្នកឯងប្រឆាំងអារឿងចលនាហើយនឹងប្រឆាំងសំរងស៊ីធ្វើប្រធានស្ដីទីហើយចុះអ្នកឯងគិតធ្វើយ៉ាងម៉េចលួចបោបាច់មកបោបាច់គេថាហេអានឹងគឺត្រូវតែគ្រប់លក្ខន្តិកៈអញ្ចេះយើងត្រូវឲ្យមានសាមគ្គីភាពអញ្ចេះយើងត្រូវធ្វើតាមគណៈកម្មការចំពោះកិច្ចហើយសំរងស៊ីអាចនេះមកដឹកនាំជាប្រធានស្ដីទីមេដឹកនាំគណៈកម្មការចំពោះកិច្ចដែលស្ថិតនៅក្រោមផ្លាកគណៈបកសង្គ្រោះជាតិឆ្កួតហេតុអីបានខ្ញុំថាឆ្កួតប្រិយមិត្តមនុស្សខ្ញុំនិយាយពីចំណុចតែចុះពាក់ព័ន្ធអាឆ្កួតនេះមនុស្សវាមានគំនិតផ្សេងគ្នាអាគំនិតនេះគឺគំនិតរបស់អ្នកឯងអ្នកឯងមិនមែនជាថ្នាក់ដឹកនាំក្នុងចំណោម118អ្នកឯណាមានន័យថាអ្នកឯងមិនមែនជាគណៈបកសង្គ្រោះជាតិទេអ្នកឯងជាប្រធានអង្គការប្រធានអង្គការមួយឯករាជ្យទីតើប្រធានអង្គការមួយដែលឯករាជ្យអ្នកឯងមានសិទ្ធិត្រឹមតែឲ្យយោបល់ទេមិនអាចមានសិទ្ធិបង្ខំឲ្យគេធ្វើតាមយោបល់តែឯងទេ
អានឹងជាគំនិតមួយជ្រុងរបស់អ្នកឯងអ្នកឯងយល់ឃើញថាគំនិតរបស់អ្នកឯងណាយល់ឃើញថាដើម្បីឲ្យកម្មសិក្ខាដោះលែងគណៈបកសង្គ្រោះជាតិរស់ឡើងវិញសំរងស៊ីត្រូវតែអត់ធ្វើអីទាំងអស់ទៅចូលជាមួយគណៈកម្មការចំពោះកិច្ចចំនួន6 7អ្នកដែលបានបង្កើតអានឹងជាបលរបស់អ្នកឯងឃើញមែនទេអាហើយអ្នកឯងជាមនុស្សនៅក្រៅសៃវៀនប៉ុន្តែគេមានសិទ្ធធ្វើតាមនិងមិនធ្វើតាមបុយបុយបលគណៈបុយបលសំរងស៊ីឬក៏គណៈអចិន្ត្រៃយ៍ឬក៏អ៊ីសរៈជននយោបាយឬក៏សហគមន៍អន្តរជាតិណាយបលគេយ៉ាងម៉េចសំរងស៊ីគាត់ធ្វើផ្សេងបើសិនជាអ្នកឯងមិនយល់ស្របនៅចំណុចដែលសំរងស៊ីធ្វើនេះទេអ្នកឯងទៅបង្កើតគណៈបកមួយហើយធ្វើទៅតាមនឹងទៅអានឹងចំណុចទី1ចំណុចទី2មែនទេអ្នកឯងមានកំណត់ចឹងក៏គេមិនថាខុសដែរប៉ុន្តែអ្នកឯងមិនអាចបង្ខំឲ្យគេធ្វើតាមអ្នកឯងបានទេមែនទេហ៎ពីព្រោះមួយទៀតហើយគណៈបកសង្គ្រោះជាតិណាមិនមែនជាកម្មសិទ្ធិរបស់អ្នកឯងទេណាហើយគណៈបកសង្គ្រោះជាតិអ្នកឯងមិនអាចថាអញ្ចេះវាត្រូវអញ្ចេះវាតតែអញ្ចោះវាត្រូវអញ្ចោះពិភពលោកវិទ្យាសាស្ត្រខ្ញុំគន់បញ្យលចេះវិទ្យាសាស្ត្រនយោបាយអត់មានអីសច្ចៈពិតប្រកបទេបងប្អូនវាមានតែគណិតវិទ្យាដែលពិតប្រកបវាមានមធ្យោបាយផ្សេងផ្សេងគ្នាមធ្យោបាយដែលអ្នកឯងគិតវាជាមធ្យោបាយមួយប៉ុន្តែគេតាមគេតាមអីសុំទោសមិនមើលងាយទេណ៎នេះក្រុមនៃអត្រឹមត្រូវម្នាក់នោះបើនិយាយនៅក្នុងចលនាសង្គមស៊ីវិលអាចជាមនុស្សម្នាក់នេះមនុស្សម្នាក់គេហៅថាខ្ពង់ខ្ពស់មនុស្សម្នាក់មានកេរ្តិ៍ឈ្មោះក្នុងចំណោមមនុស្សជាច្រើនអ្នកទៀតនៅក្នុងអង្គការសង្គមស៊ីវិលអានេះខ្ញុំនិយាយដាច់ណាប៉ុន្តែនៅក្នុងនយោបាយណាម្នាក់នោះគ្រាន់តែជាសម្រាមតែប៉ុណ្ណោះខ្ញុំផ្ដាំទៅចេះតើគ្រាន់តែជាសម្រាមតែប៉ុណ្ណោះនៅក្នុងអង្គការសង្គមស៊ីវិលសំរងស៊ីក៏អត់មានស្នាដៃអីទេប៉ុន្តែនៅក្នុងដឹកនាំនយោបាយសំរងស៊ីដឹកនាំតាំងពី0 15 24 26 29ជាមួយលោកប្រធានកម្មសិក្ខាឡើងដល់55ក្អីហើយរហូតមកដល់ឈ្នះបានហ៊ុនសែនរំលាយកំស្គួតពេកបើសំរងស៊ីកម្មសិក្ខាដឹកនាំចាញ់ហ៊ុនសែនមិនរំលាយទេបើប្រៀបធៀបនៅក្នុងអង្គការសង្គមស៊ីវិលចាស់ស្រុកខ្ញុំគេចំណាំថាអញ្ចេះអាឡៃសបឹងអាឡៃទៀមស្រាផឹកណាឲ្យតែឃើញអាណាបកែប្រុកប្រាច់ទៅទ្រឹស្ដីច្រើនហ្នឹងណាគេថាអូមកទ្រឹស្ដីអាទ្រឹស្ដីមួយឡានមកនោះទ្រឹស្ដីមួយឡានម៉ាំខ្លះគេថាអូអាទ្រឹស្ដីមួយបេនមកអាទ្រឹស្ដីមួយបេនមានពេលខ្លះមនុស្សអាទ្រឹស្ដីមួយឡានដឹកអាដឹកឡានអាដឹកទ្រឹស្ដីមកមានពេលខ្លះមនុស្សទ្រឹស្ដីមួយបេនខ្មែរយើងអាសង្សារមានពាក្យបេនគេនៅតែប្រើហ្នឹងមួយបេនទ្រឹស្ដីហ្នឹងមកនិយាយមកឲ្យគូកំណាប់កាបឃ្លោងរចនាសម្ព័ន្ធបេសកកម្មស្នាដៃទឹះដៃងើអាហ្នឹងខ្ញុំក៏រៀនដែរខ្ញុំរៀនដូចតែគ្នានៅសេគម្រោងអង្គការខ្ញុំធ្លាប់ជាប្រធានអង្គការដែរតាខ្ញុំរៀនដូចគ្នាអានោះទ្រឹស្ដីទេបើនិយាយអំពីស្ថានភាពអង្គការខ្ញុំចាត់ទុកអ្នកឯងគឺជាមនុស្សម្នាក់ក្នុងចំណោមមនុស្សល្អល្អជាច្រើនប៉ុន្តែបើនៅក្នុងការសម្រេចចិត្តដឹកនាំនយោបាយណាអ្នកឯងកថាវទេឬក៏សម្រាមទេគេតាមសំរងស៊ីហើយបើមិនជឿធ្វើសកម្មភាពបងប្អូនតាមមនុស្សសំខាន់ណាខួរក្បាលយើងត្រូវរើសមនុស្សដែលតាមនៅក្នុងនយោបាយណាការជឿជាក់ការទុកចិត្តនិងការជ្រើសរើសបុគ្គលដែលដើរតាមសំខាន់ណាគេមិនអាចទៅដើរតាមមនុស្សសម្រាមមនុស្សកថាបានទេមនុស្សដែលទ្រឹស្ដីមួយបេនទ្រឹស្ដីមួយឡានបានទេអានឹងខ្ញុំប្រាប់តែចឹងទៅមិនមែនមើងងាយទេខ្ញុំនិយាយការពិតបើមិនជឿធ្វើដូចបើមិនជឿធ្វើឲ្យសូនតារានិយាយខុសទេណា
អត់ខុសទេអាកន្លែងចំណុចនេះអញ្ចឹងសំរៀងអ្នកឯងគិតមកជ្រុងនេះខ្ញុំចង់និយាយថាអ្នកឯងគិតមកជ្រុងហ្នឹងណៃថាសំរងស៊ីត្រូវធ្វើអញ្ចេះធ្វើអញ្ចេះធ្វើអញ្ចេះសំរងស៊ីគាត់គិតជ្រុងផ្សេងគាត់ថាធ្វើអញ្ចោះធ្វើអញ្ចោះអញ្ចឹងមនុស្សត្រូវតាមមួយណាតាមសំរងស៊ីហើយគឺប្រវត្តិនយោបាយសំរងស៊ីដឹកនាំតាំងពីសូនក៏អីរហូតដល់ឈ្នះហ៊ុនសែនបើហ៊ុនបើសំរងស៊ីជាមួយកម្មសខាដឹកនាំមកឈ្នះហ៊ុនសែនធ្វើម៉េចគេរំលាយគណៈបកធ្វើម៉េចគេរំលាយគណៈបកអានឹងចំណុចនេះប្រិយមិត្តបានទេខ្ញុំតបទៅជាមួយនឹងក្រុមអាត្រឹមត្រូវម្នាក់អានឹងថ្ងៃនេះដាក់ថ្នាំបន្តិចទៅកុំឲ្យប្រភ្លីប្រភ្លឺពេកកុំឲ្យលងីលងើពេកបានទេមើលតែអញ្ចឹងហើយខ្ញុំផ្ដាំតែចេះទៅប្រិយមិត្តដូចសូនតារាបានទេដូចសូនតារាអត់ស្ថិតនៅក្នុង108អ្នកទេខ្ញុំមានវិធីរបស់ខ្ញុំអ្នកឯងមានវិធីរបស់អ្នកឯងសំរងស៊ីមានវិធីរបស់សំរងស៊ីខ្ញុំអាចឲ្យយោបល់ទៅសំរងស៊ីបានខ្ញុំអាចថាណែលោកសំរងស៊ីលោកត្រូវដើរអញ្ចេះ1 2 3 4 5សំរងស៊ីអាចយកយោបល់ខ្ញុំឬមិនយកជារឿងរបស់គាត់ខ្ញុំមិនអាចទៅខឹងសម្បាគាត់បានទេខ្ញុំមិនអាចខឹងថាអូសំរងស៊ីអត់ធ្វើតាមកំណត់អញទាល់តែកំណត់អញថាចេះហើយទៅធ្វើអញ្ចេះធ្វើចុះទៅទៅគណៈកម្មការចំពោះកិច្ចទៅទៅចេះសំស៊ីគេគិតបែបសំរងស៊ីផ្សេងតើអ្នកឯងគិតបែបណាអ្នកឯងអាចមានសិទ្ធទៅផ្ដាល់យោបល់អាចលើកអានឹងទៅបានប៉ុន្តែបើគេយកអត់យកតាមអ្នកឯងណាតែអាចមានអាចទៅខឹងគេបានទេអានេះត្រូវតាមមើលលទ្ធផលគេវិញថាចំម្នាក់ហ្នឹងអត់យកតាមអញវិញតើជាមើលលទ្ធផលវាយ៉ាងម៉េចនេះបើខ្ញុំអញ្ចឹងចរិតខ្ញុំខ្ញុំឲ្យយោបល់ទៅគេហើយបើអ្នកហ្នឹងអត់ធ្វើតាមខ្ញុំខ្ញុំអត់ដាច់ខឹងគេទេព្រោះអាហ្នឹងវាធ្វើម៉េចព្រោះខ្ញុំបើសិនតែខ្ញុំចូលរួមសម្រាប់ចិត្តបើយោបល់វាមិនមែនមានតែខ្ញុំទេណាខ្ញុំមិនខ្ញុំអាចឲ្យយោបល់សំរងស៊ីថាកខកខប៉ុន្តែបើសំរងស៊ីគាត់អត់យកតាមខ្ញុំហើយគាត់យកតាមសម្រាប់តាមគាត់សម្រាប់តាមកំណត់មតិណាមួយទៀតអាហ្នឹងខ្ញុំតាមគាត់ទេមិនអញ្ចឹងបើនិយាយអំពីស្ថានភាពនយោបាយសំរងស៊ីដឹកនាំពីសូនក៏អីរហូតដល់ឈ្នះហ៊ុនសែនភ័ស្តុតាងតាណាដែលថាឈ្នះហ៊ុនសែនបើចាញ់ហ៊ុនសែនស្មានហ៊ុនសែនរំលាយហ៊ុនសែនទុកឲ្យល្អមើលអរហើយទុកឲ្យនៅ50ក៏អី40ក៏អី53នឹងហើយវាដល់ឈ្នះហ្នឹងណាហើយមិនបានឈ្នះសំរងស៊ីកម្មសខាតែមួយណាហើយចុះទៅនិយាយស្អីទៀតហើយចុះទៅយកមនុស្សសម្រាមខួរក្បាលកថាអ្នកឯងអាចផ្ដាល់យោបល់ប៉ុន្តែអ្នកឯងមិនអាចបង្ខំឲ្យគេទៅជឿតាមតែឯងទៅខឹងគេរឿងហ្នឹងបានទេខ្ញុំផ្ដាំទៅបាទនេះចំណុចនេះអញ្ចឹងសរុបមកពាក់ព័ន្ធជាមួយនឹងព្រះអាដាមដែលគាត់លើកឡើងនេះគឺស្ថានភាពគឺវាអញ្ចឹងឯងស្ថានភាពគឺវាអញ្ចឹងឯងគឺវាពាក់ព័ន្ធទៅនឹងចំណុចនេះមានន័យថាយើងនឹងព្រះអាដាមយើងនឹងសហភាពអឺរ៉ុបយើងនឹងសហរដ្ឋអាមេរិកយើងនឹងសហគមន៍អន្តរជាតិទាំងមូលមិនអាចណាការតស៊ូហើយមើលឃើញមិនខុសគ្នាទេបាទប្រិយមិត្តអញ្ចឹងយើងឈានចូលទៅដល់របៀបរៈចុងក្រោយគឺសំណួរចម្លើយនិងបញ្ហាផ្សេងផ្សេងថ្ងៃនេះលេងលុតក្រុមអត្រាំត្រូវនេះលុតតែម្ដងឯងឆ្ងល់កឹមសុកដែរនេះកឹមសុកជន់រងគ្រោះដែរហើយអត់ព្រមឆ្លើយមែនទេអត់ព្រមឆ្លើយជន់រងគ្រោះចាំតែជាប់គុកបងប្អូនអ្នកនេះរទេសក៏រត់ចោលស្រុកនឹងជន់រងគ្រោះណែហាអាអ្នកពួនហ្នឹងជន់រងគ្រោះហើយវាមានអីទៀតគ្រាន់តែរងគ្រោះវាមាន2អាមួយរងគ្រោះជាប់គុកអាមួយរងគ្រោះរត់ចោលស្រុកឥឡូវយើងសួរមើលនៅត្រឡប់ទៅលេងសើចតិចចុះនៅក្នុងរបបហ៊ុនសែននៅក្នុងរបបប៉ុលពតសួរថាហ៊ុនសែនរងគ្រោះអត់ចុះឥឡូវខ្ញុំសួរមើលមើលហ៊ុនសែនមិនរងគ្រោះអីមិនចឹងហ៊ុនសែនមិនជាប់គុកណាអាក៏រត់ស្រុកជួននោះឥឡូវខ្ញុំសួរមើលប្រជាជនណាដែលរត់ឆ្លងចំការមីនណែចូលជឿដែនថៃចូលទៅដល់ជំរំតើអ្នកនៅជំរំរាប់ម៉ឺនរាប់សែនអ្នកហ្នឹងណែនាំប្រពន្ធកូនរត់អាខ្លះស្លាប់តាមផ្លូវហ្នឹង
តើពួកនោះជាជនរងគ្រោះអត់មែនទេមកចឹងពួកនោះអត់ចាប់គុកឈួតជនរងគ្រោះគឺយើងអាអ្នកថានឹងក៏វារងគ្រោះដែរបើសិនជាមិនមែនល្ងីល្ងើទៅបំរើហ៊ុនសែននោះមែនទេសំអានឬក៏បំរើហ៊ុនសែនដោយសេចក្តីល្ងងនោះខ្ញុំផ្ដាំទៅកាត់វីដេអូនេះយកផ្ញើផងមានបងប្អូនយើងមួយចំនួនណាព្រមតារាឬក៏បងឯនឹងអ្នកដែលមានជំនាញកាត់វីដេអូហ្នឹងបើស្គាល់ឈ្មោះខ្ញុំអត់ស្គាល់ដែរឈ្មោះហើយនិយាយរឿងហុងស៊ុយនេះចុះតើអ្នកឃើញឈ្មោះអ្នករឿងហុងស៊ុយព្រៃចំិតអពាក្យតាហុងស៊ុយណាខ្ញុំអត់ហ៊ានបកប្រែទុកឲ្យគ្រូគេបកចុះខ្ញុំមិនមែនជំនាញទេប៉ុន្តែបើតាមការយល់ឃើញរបស់ខ្ញុំមានន័យថាសេរីសួស្តីអានេះការយល់ឃើញខ្ញុំឯណាបងប្អូនកុំជឿខ្ញុំជឿអ្នកជំនាញពលអ្នកជំនាញគេមានចិនបាទគេមានគ្រូរបស់គេបាទសំទុះក្តៅបន្តិចឯអំបញ្ញមិញវាត្រជាក់ឥឡូវក្តៅសំដោះអាវតិចប៉ុន្តែបើចំពោះខ្ញុំខ្ញុំបកថាវាសេរីសួស្តីបើគេនិយាយថាកន្លែងនឹងអត់ហុងស៊ុយកន្លែងនឹងវាអត់សេរីសួស្តីបងខ្មែរយើងក៏មានដែរក៏អត់ប្រើហុងស៊ុយដូចជាសង់ផ្ទះខ្មែរយើងដេញដែរតាដេញកន្លែងដូចដីគេមិនសង់នៅកណ្ដាលគេអត់សង់នៅកែងគេអត់សង់គេមានកន្លែងវាស់គេមើលប្លង់ដីហើយគេដាក់ថាអូផ្ទះត្រូវបុកគ្រឹះកន្លែងណាហេតុអីពីព្រោះវាទៅវាសំវាមានសេរីសួស្តីដូចជាខ្មែរយើងគេនិយមថាអាផ្លូវកាច់ជ្រុងហ្នឹងវាមានហុងស៊ុយវាមានសេរីសួស្តីវាមានជោគរិស័យវាមានសំណាងដោយសារកន្លែងកាច់ជ្រុងហ្នឹងវាអាចរកស៊ីបានវាអាចរកស៊ីបានហើយទីតាំងសំខាន់ណាហុងស៊ុយហ្នឹងមែនទេបើយើងអត់ជឿកន្លែងខ្លះណាបើមានពេលខ្លះអាហ្នឹងមិនអាចយកដូចដូចជានៅបារាំងដូចជានៅអាមេរិកគេអត់ប្រើពាក្យហុងស៊ុយទេដល់យើងប្រើកន្លះអាហុងស៊ុយហ្នឹងទៅជារឿងជំនឿទេវតាអរុករៈអ្នកតាមកឲ្យហេងសំណាងមែនទេហុងស៊ុយមិនបាច់ទៅចិនទេបាទឲ្យវិស្វករឲ្យអ្នកជំនាញគេគូសវាគូចេះដែរឧទាហរណ៍យើងចង់បង្កើតទីផ្សារមួយអាការឌីហ្សាញអាការដេកររចនាម៉ូដណារចនាម៉ូដហាងខ្លះដាក់ទៅលក់របស់ថោកថោកប៉ុន្តែដាក់រៀងថ្លៃពេកអាអ្នកក្រវាហ៊ានចូលអាហ្នឹងក៏ហុងស៊ុយមែនទេកន្លែងខ្លះឬទីតាំងខុសមែនទេឬទីផ្សារខុសឌីហ្សាញមើលទៅរៀងស្រដៀងភ្នោខ្មោចស្រដៀងម៉ុងអីចឹងទៅវាធ្វើឲ្យអត់មានសេរីសួស្តីអត់មានចូលដែរអញ្ចឹងអាហ្នឹងណាប្រិយមិត្តមិនបាច់ចាំតែចិនទេឲ្យអ្នកជំនាញខាងដេកល្អជាងអាអ្នកដេកបកកែណាហុងស៊ុយគឺសិក្សាចិត្តសាស្ត្របងប្អូនខ្ញុំប្រាប់រឿងមួយទៀតពេលដែលបងប្អូនចូលផ្សារមើលនាឡិកាណាបងប្អូនឃើញអាថ្លៃដឹងតែស្អាតហ្មងអាហ្នឹងឯងហុងស៊ុយអានេះជាទស្សនៈខ្ញុំណាអាថ្លៃដឹងតែស្អាតហ្មងយើងមើលឃើញចំអានាឡិកានោះថ្លៃអើយអូស្អាតណាបើមានលុយចង់បានដល់តែមើលតម្លៃទៅលេងប្រមាណ12,000 ដុល្លារដល់មួយនោះថាតែយើងថាតពេញចិត្តអាហ្នឹងសិតតែចិត្តសាស្ត្រណាគេធ្វើអារូបសម្ផស្សហ្នឹងមើលទៅឃើញវាស្អាតវាសេរីសួស្តីឥឡូវខ្ញុំហេតុនេះបាទខ្ញុំនិយាយចឹងមានមុខអាត្រឹមត្រូវខ្លះមុខចេញមកគឺមុខគឺក្អួតតែហ្មងមុខអត់ហុងស៊ុយហ្មងបាទមុខអត់ហុងស៊ុយហ្មងប្រិយមិត្តអាហ្នឹងមានពិតមែនណែអ្នកខ្លះទោះរាប់អានគ្នាយូររាប់អានគ្នាយូរស្គាល់ចិត្តស្គាល់ថ្លើមឯទៅអាហ្នឹងបានជាមានហើយមានអ្នកខ្លះណាមើលទៅថាមុខហ្នឹងវាថាវាក៏ចូចដូចគូតមន់ហ្នឹងវាអត់ហុងស៊ុយហ្មងហើយខ្ញុំមានអ្នកខ្លះហ្នឹងមុខដូចកញ្ចូនមន់អត់ហុងស៊ុយហើយហ្នឹងវាមិនថែមតែវាអាក្រក់អារឿងកញ្ចូនកជីបជីបទេវាថែមទាំងចិត្តអាក្រក់វាទៅថែមទៀតដូចខ្ញុំចឹងហើយបានខ្ញុំលើកឡើងថាមានអ្នកខ្លះមុខវាអត់សេរីសួស្តីហើយហ្នឹងកំណត់វាអត់សេរីសួស្តីនឹងទៅទៀតបាទ Andrew Justin whoever បាទ affiliated with Hun Sen បាទអូពីអាក្រក់ក្រអាយូហេងតាន់ប្រិយមិត្តបាទ
ឥឡូវនេះយើងឈានចូលទៅដល់វគ្គសំណួរចម្លើយប្រិយមិត្ត share វីដេអូនេះទៅកាន់ប្រិយមិត្តដទៃទៀតទូរទស្សន៍សូនតារាទៅដល់ទីណាការផ្លាស់ប្ដូរផ្នត់កំណត់ទៅដល់ទីនោះការផ្លាស់ប្ដូរផ្នត់កំណត់ទៅដល់ទីណាការយល់ដឹងទៅដល់ទីនោះការយល់ដឹងទៅដល់ទីណាហ៊ុនសែនចប់ទៅដល់ទីនោះស្ដាប់សូនតារាកើនប្រាជ្ញាស្ដាប់ធម្មវិស្នាកើតខួរក្បាលនេះស្ដាប់ហ៊ុនសែនកើតរោគចិត្តបាទយូហេងតាន់ខ្ញុំដឹងថាលោកតាក់តែងច្បាប់ថ្មីស្ដីពីរំលោភកូនចៅដើម្បីគម្រាមបាទៅមើលការបកស្រាយប្រិយមិត្តសំណួរណាដែលពាក់ព័ន្ធជាមួយប្រធានបទខ្ញុំអត់ឆ្លើយតបទេខ្ញុំនឹងឆ្លើយថាទៅមើលការបកស្រាយនៅនីតិរបស់ខ្ញុំពេលដែលខ្ញុំចប់ការផ្សាយផ្ទាល់អានឹងវារំអិតជាងបាទអញ្ចឹងសំណួរចម្លើយនេះមានន័យថាសួរនៅអ្វីដែលថ្មីឬក៏មតិផ្សេងផ្សេងបាទផាត់ផ្ទាត់គាត់ផ្លោកហ៊ុនសែនបាទតាប់លូមានអ្នកខ្លះមើលទៅគាត់ថាមុខនឹងគាត់ចូលមន់ដល់អត់ហុងសុយអត់ទេអានឹងអារម្មណ៍របស់ខ្ញុំឯងមនុស្សយើងសេរីភាពមានសិទ្ធិសំដែងអារម្មណ៍អ្នកខ្លះអត់មែនណាមុខនិយាយពាក្យអាក្រក់វាថាអាក្រក់ហើយគាត់ចូលមន់ហើយគាត់ជីបជីបហើយចិត្តនឹងថាវាអាក្រក់ទៅទៀតអាមុខទៅវាអត់សេរីសួស្តីហើយនឹងថាអាចិត្តនឹងវាអត់សេរីសួស្តីទៅទៀតថានិយាយមន់តាក់ទាញតែក្រុមអត្រាំត្រូវបាទ vous êtes très intelligent បាទអត់តែបាទអរគុណច្រើននួនង៉ែតបាទសឿនង៉ែតសំទុះសុកផាតពុចចុះសូនរាឯងរងអីដែរខំរត់ទៅនងឬរត់ទៅបោកបាក់ទីដឹងដើម្បីប្រយោជន៍ទេសុផាតបើអត់ដឹងថាសូនរាជាជនរងគ្រោះទេអានឹងតាមដានបន្តទៀតទៅឬក៏ថាបើសិនជាអត់ដឹងថាសូនរាជាជនរងគ្រោះទេឬក៏ថាសូនរានឹងមិនមែនជាមនុស្សជនរងគ្រោះអានឹងក៏ខ្ញុំត្រេកអរដែរហើយស្ដាប់ទុកសូនរានៅស្រុកបារាំងនេះគ្រាន់តែស្ដាប់ទៅបានហើយគ្រាន់តែដាក់ស្ដាប់ការផ្សាយផ្ទាល់ឬក៏ចែកចាយការផ្សាយផ្ទាល់នេះដើម្បីធ្វើការផ្លាស់ប្ដូរផ្នត់កំណត់ទៅអានឹងគឺវាគ្រប់គ្រាន់ហើយខ្ញុំអត់មានទៀមទាថារងគ្រោះឬមិនរងគ្រោះអីទេរឿងសង្គមរងគ្រោះឬមិនរងគ្រោះបងប្អូនអាចមើលផ្ទាល់នឹងភ្នែកហើយមិនបាច់ចាំខ្ញុំបញ្យល់ទេបាទសំបីតែនៅក្នុងរបបហ៊ុនសែននេះមនុស្សអាចស្លាប់នឹងជាប់គ្រប់វិនាទីខ្ញុំក៏ឆ្លើយទៅវិញមែនទេសួរថាចុះកែមលីនឹងគាត់រងគ្រោះអីដែរគេមានដែលទៅថាអីគាត់សេរីភាពពីតើប៉ុន្តែត្រូវស្លាប់មួយរំពេចដោយសារគាត់រស់នៅក្នុងសង្គមព្រៃផ្សៃណាសង្គមព្រៃផ្សៃវាអាចស្លាប់មួយរំពេចភ្នែកឬក៏វាអាចចាប់មួយរំពេចភ្នែកដូចអ្នកតាកាច់អាច្បាប់អ្នកតាខុសមាត់ចាប់ទៅភ្លាមមកវាអត់មានប្រព័ន្ធណាការពារសន្តិសុខហើយសូនតារាវិញនេះជាអ្នកផ្លាស់ប្ដូរផ្នត់គំនិតនិយាយយ៉ាងដូចនោះដើម្បីស្រាតខោជន់ផ្ដាច់ការដើម្បីឲ្យប្រជាជនហើយទៅឈរនិយាយក្នុងស្រុកខ្មែរហ្នឹងហ៊ុនសែនហ៊ុនសែនគាត់ទុកសូនារានឹងគឺចប់ហើយបាទទៅមិនបានទេអានឹងហើយដែលខ្ញុំហៅរងគ្រោះនោះបងខាឃីងចេះតែបង្អាប់គ្នាអាងតែសូនារាវាមិនស្អាតដល់ថ្នាក់អីទេគាត់ថាវាមុខអត់ដូចគូតមន់មុខអត់ដូចកញ្ចុញមន់តែសូនារាណាបើថាមិនស្អាតក៏ចិត្តល្អដែរចិត្តសូនារាល្អយុត្តិធម៌បាទអត់ខំគ្នាឯងទេអានឹងហើយសួរតែចុះមិនក៏ខំក្រុមអត្រឹមត្រូវក្រុមអត្រឹមត្រូវមិនគ្នាឯងទេណាមិនគ្នាឯងទេគឺអ្នកបំរើឲ្យគណៈបកប្រជាជនហើយមួយទៀតខ្ញុំឆ្លើយទៅទៀតចុះឆ្លើយទៅក្រុមអត្រឹមត្រូវមុខគូតមន់ទៅចុះគេសោតកំណាបរូបរួមមែនទេស្រីនាងនឹងបងថាប្រិយជំនិតខ្ញុំផ្ដាំទៅអត្រឹមត្រូវមុខគូតមន់ម្នាក់ថ្ងៃនេះពាក្យរួមគឺ
កម្មសខាសំរងស៊ីតែមួយសូនតារាមេឃសវណ្ណតារាតែមួយអត់ហៅថាការរួបរวมវាជាការរួបរวมប៉ុន្តែវាអត់មានអតិពលផ្លាស់ប្ដូរទេការរួបរวมមិនមែនមានន័យថាទាល់តែធ្វើតាមគំនិតក្រុមអត្រឹមត្រូវមុខគូតមន់ទេមុខវាអត់សេរីសួស្តីខ្ញុំថាចឹងទៅវាហុងស៊ុយវាអត់សេរីសួស្តីបើកមាត់មកគឺនិយាយចឹងបណ្ដោយអត់មានទេណាអានេះខ្ញុំសូមបញ្ជាក់អត់មានសូនារាម៉ៅមនីវ័នណាឬក៏អេងឆៃអៀងម៉ៅមនីវ័នណាត្រូវគ្នាឬក៏នេះកឹមមនោវិសាណាកឹមមនោវិសាទៅបែកបាក់ជាមួយនឹងចែមបញ្ញរិទ្ធឬក៏ត្រូវជាមួយចែមបញ្ញរិទ្ធកឹមមនោវិសាទៅរួបរวมឬមកបែកបាក់អានឹងណាវាអត់មានអតិពលទៅលើការផ្លាស់ប្ដូរទេព្រៃជាមិត្តរួបរวมមានហើយគឺកឹមសុខាសំរងស៊ីតែមួយជាគោលអាមួយនេះសំខាន់ណាបើកឹមសុខាសំរងស៊ី2ទោះជាសូនតារាមេឃសវណ្ណរាអ៊ុំសំអានកឹមមនោវសាហើយនឹងចែមបញ្ញរិទ្ធអេងឆៃអៀងនឹងទៅរួបរวมណាក៏វាអាចប្រឡាក់ច្រវាក់ដែរនេះវាអត់ទៅរួចទេសំរងស៊ីគាត់និយាយនឹងមានតែគំនិតនយោបាយរបស់គាត់នឹងគេដឹងច្បាស់ហើយប្រជាជនណាគេអត់ផ្ដោតលើសនតារាទៅរួបរวมជាមួយសនតារានឹងទៅរួបរวมជាមួយអេងឆៃអៀងទេគេអត់ផ្ដោតទៅលើមួសុខហួរនឹងទៅរួបរวมជាមួយម៉ៅមនីវ៉ាន់ទេគេអត់មានផ្ដោតរឿងនៃអ៊ុំសំអាននឹងទៅរួបរวมជាមួយមេឃសវណ្ណរាទេអតាប់គេផ្ដោតទៅលើកម្មសខាសំរងស៊ីតែមួយអញ្ចឹងបងប្អូនបើកាលណាគេនិយាយបើគេនិយាយថាអេយើងត្រូវរួបរวมយើងត្រូវកុំឲ្យបែកបាក់ឲ្យសួរបែកបាក់ស្អីណាមើអន្តិតកចូចមន់ដល់លើយសួរបែកបាក់តាណាតាណាទៅថាបែកបាក់បើមិនជឿដោះលែងកម្មសខាមកដល់អាមេរិកមកណែណែវាទៅហើយហើយបើមិនជឿដោះលែងកម្មសខាមកដល់អាមេរិកកម្មសខាប្រកាសបែកជាមួយសំរងស៊ីបង្កើតគណៈបកថ្មីហើយណែក្រុមមកត្រឹមត្រូវមុខកចូចមន់ហ្នឹងទៅរួបរวมគ្នាកុំទៅនៅជាមួយកម្មសខាទៅអាហ្នឹងវាមានអីចប់ហើយប្រិយមិត្តចុំប្រាប់ទៅអ្នកដែលនិយាយថារួបរวมហ្នឹងគេសួរបែកបាក់ស្អីវាអត់មានបែកបាក់ស្អីទេហើយចុះពួកនោះបែកបាក់អីស្អីវាបែកបាក់តែខ្លួនឯងហ្នឹងវាបែកបាក់វាចំណែនជាមួយនឹងគេវាបែកបាក់តែខ្លួនឯងហ្នឹងវាជ្រុះចេញពីគេវាមានចិត្តមីថាវាអត់មានណាតែបែកបាក់គណៈបកសង្គ្រោះជាតិណាបើសិនជាបែកបាក់ហ៊ុនសែនដោះលែងកម្មសខាហ្នឹងឲ្យបង្កើតគណៈបកយូរហើយមូលហេតុដែលហ៊ុនសែននៅតែឃុំខ្លួនកម្មសខាសំរងស៊ីចូលស្រុកមិនបានគណៈបកសង្គ្រោះជាតិដំណើរការវិញមិនបានកាអីទាំងអស់វាអត់បានវិញនឹងវាដោយសារតែវាអត់បែកបាក់នឹងណាអត់តាប់អីវាដោយសារតែមិនបែកបាក់នឹងហើយនៅសោតកំណាបែកបាក់រឿងអីអត់តាប់និយាយយូរទៅប៉ះភ្លីប៉ះភ្លើនេះមុខអត់រិស័យមុខក៏ចូនមន់អត់រិស័យហើយថាចិត្តនឹងវាអត់រិស័យទៅទៀតបើកមកចងគំនុំបំរើហ៊ុនសែនសុតសាត់ខ្ញុំចេះតែឆ្ងល់ដែរបើបំរើហ៊ុនសែនអញ្ចឹងចាំរត់ចោលស្រុកទៅអីហើយរាល់ថ្ងៃអត់ដឹងតែខ្លួនឯងជាជនរងគ្រោះហើយមិនក៏មិនចូលលហ៊ុនសែនចាប់តែម្ដងទៅសរុបមកប្រិយមិត្តនេះបងការឯនឹងសារ៉េតសូប្រិយមិត្តចាំសម្ដីខ្ញុំរួបរวมគឺកម្មសខាសំរងស៊ីតែមួយក្រៅពីនឹងអ្នកណានិយាយទៅបើសិនជាកម្មសខាសំរងស៊ី2គណៈបកសង្គ្រោះជាតិបែកបាក់ថាហ៊ុនសែនដោះលែងយូរហើយហ៊ុនសែនឲ្យសំស៊ីចូលស្រុកគ្មានរឿងគ្មានទោសគ្មានតោកអីសំស៊ីមានទោសស្អីសំស៊ីមិនតែស្ទូចត្រីមួយផងមិនដែលទៅសម្ដាប់ត្រីមួយផងនៅស្រុកកបៃទោសស្អីទោសផ្ទះមូសមិនស្រួលផ្ទះគាត់អត់ដាក់សំណាញ់អត់បាញ់ថ្នាំមូសផង
សំស៊ីមានទោសស្អីណ៎នេះទោសឈ្នះហ៊ុនសែនហ្នឹងណាទោសប្រជាប្រិយភាពជាងហ៊ុនសែនហ្នឹងណាទោសហ៊ុនសែនចាញ់ហ្នឹងណាទោសហ៊ុនសែនច្នៃហ្នឹងណាហើយចុះកឹមសុខាអត់បើដូចគ្នាហ្នឹងណារួមកឹមសុខាសំរង្ស៊ីតែមួយក្រៅពីនោះគឺជារឿងបន្ទាប់បន្សំអ្នកណាសោតកំណាប់បែកបាក់គឺគណៈបកប្រជាជនអាចជាអ្នកបំរើស៊ីលុយមួយក្បាល100,000ឬក៏មនុស្សល្ងង់ខ្លៅបំរើឲ្យគណៈបកប្រជាជនទាំងមិនដឹងខ្លួនបាទបងជូមួយម៉ាត់នេះត្រឹមត្រូវណាស់បងជូការពិតអ្នកឯងរកអីមកប្រឆាំងជាមួយខ្ញុំឥឡូវអ្នកណាខ្លាំងអ្នកណាដែលខ្លាំងថាអេសូនតារានិយាយនឹងអត់ត្រូវទេមែនទេសំស៊ីកឹមសខាតែមួយមិនមែនជាការរួបរួមទេស្គួតទេអីមានតែរួបរួមជាងនឹងទៀតអាហ្នឹងឯងរួបរួមឈប់និយាយអ្នកឯងថាថាទៅមែនទេថាអេតើចិត្តបាច់និយាយជាមួយទៅបណ្ដោយនេះដូចសែមយុទ្ធរីកឹមសខាសំស៊ីតែមួយកឹមសខាសំស៊ីតែមួយផាវីហងចប់តែប៉ុណ្ណឹងអត់មានបែកបាក់អីទេកុំទៅចាញ់បោកមនុស្សគូតមន់អត់រិស័យមនុស្សមុខគូតមន់នោះបាទតាំងវ៉ាន់រិទ្ធបាទអាមុកសបាទអីគេមុកសវ៉ាន់រិទ្ធបាទនៅរដ្ឋចម្ប៉ាព័ត៌មានអូអានឹងយើងបាទខ្ញុំដឹងហ្នឹងខ្មែរសុនតាមហោរាសាស្ត្រទីថាមនុស្សដែលមានសណ្ដានមុខគូតមន់អូខ្ញុំអត់ស្គាល់ខ្ញុំអត់ស្គាល់ឈ្មោះពួកមនុស្សនោះអត់ល្បីនេះបើខ្ញុំខ្សែនយោបាយទេខ្ញុំខ្សែនយោបាយអញ្ចឹងអ្នកនយោបាយខ្ញុំស្គាល់ឈ្មោះច្រើនប៉ុន្តែបើថាខ្សែសង្គមស៊ីវិលណាខ្ញុំអត់ស្គាល់ទេបាទមិនដឹងជាឈ្មោះស្អីទេគ្រាន់តែថាជាទូទៅមនុស្សយើងទោះអត់ស្គាល់ឈ្មោះក៏អាចមើលក៏អាចចំណាំមុខបានបើឈ្មោះយើងវត្តស្គាល់ប៉ុន្តែដឹងថាមុខគូតមន់អប្រិស័យតែម្ដងបើនិយាយបើតាមហុងស៊ុយទៅវាអប្រិស័យហ្មងហ្នឹងហើយអឺសឿនអឺសៀននឿនកូនខ្មែរបាទសុខសบายធម្មតាអឺសឿនសឿននឿនសឿនង៉ែតអឺសុភ័ណ្ឌលីមកម្មសខាសំស៊ីតែមួយចែកវងបាទហ្នឹងហើយរួបរួមមកអត់មាននិយាយទៀតទេមិនបាច់ទៅសូត្រកំណាបទេអឺក្បាលកញ្ចាស់បិញធិញហ៊ុនសែនមកក្បាល100,000បាទមកក្បាល100,000ឲ្យខាតផងហ៊ុនសែនអាចល្ងងដែរសម្ដេចតេជោកន្លែងហ្នឹងល្ងងណាជួលបិញធិញមកក្បាល100,000ងប់អាងតែមានលុយបាទអសែមយុទ្ធរីនិយាយមិនចង់ឈ្នះអាកំណត់ដូចតាមមសំណងដូដែរទៅចង់ឈ្នះអីបើកំណត់ដូចគ្នាណាមនុស្សកំណត់ដូចគ្នាវាអត់ចង់ឈ្នះគ្នាទេតែកំណត់ផ្ទុយគ្នាដូចនៃគណៈបកប្រជាជនណាវាអត់គាត់អត់ចង់ឈ្នះគ្នាទេគេចង់ឈ្នះតែសោនតារាតើដូចបងប្អូនគណៈបកប្រជាជនដែលចូលសោកនេះអានឹងមួយទៀតដូចជាបកម៉ាណែមនុស្សរតនាបាទដូចជាបកជួងអីគាត់មានចង់ឈ្នះគណៈបកប្រជាជនណាគណៈបកប្រជាជនចូលមកជេសនរាបកជួងជួលជួយជេតាពួកកំណត់វាដូចគ្នាតាសនរានឹងដែលផ្ទុយពីគណៈបកប្រជាជននឹងបងប្អូនជួយសនរានឹងទៅវាយគណៈបកប្រជាជនទៅមនុស្សដែលមានកំណត់ដូចគ្នាបើប្រឆាំងគ្នាទេបាទអឺបាទផ្ទាត់ផ្លោកអីមិនគេឈ្មោះអីចឹងបាទតើអាចទេបាទមុខអាចអានឹងយើងអត់ដឹងទេកុំថាគេបាទអឺគីមសួរក្រណាត់បាក់ស្គាល់លោកគ្រូបាទខ្ញុំអត់ស្គាល់ឈ្មោះទេបាទមនុស្សអត់ល្បីមនុស្សក៏ប៉ិកប៉ុកអង្គកំប៉ុងបើតែខ្ញុំថាសម្រាមហើយចប់ហើយបាទហើយមិនសូនតារាមាត់ទឹបទេតែបើសូនតារាថាសម្រាមហើយមិនបាច់ទៅនិយាយទេបាទសម្រាមហើយបើមិនជឿទេសាណែខ្ញុំហ៊ានថាអញ្ចេះទៅផងណាឧទាហរណ៍ថាបើអត់មានកម្មសិក្ខាអត់មានសំរងស៊ីឧទាហរណ៍អត់អត់ចុះមែនទេអឺអន្តិតណាម្នាក់ហ្នឹងណាដែលសូនតារាថាសម្រាមហ្នឹង
កុំថាឡើយទៅប្រកួតជាមួយនឹងខមវាសនាកុំថាឡើយទៅជជែកចាញ់ម៉មសណងដោកុំថាឡើយទៅជជែកចាញ់បិញធិញសំបីតែប្រកួតជាមួយសូនតារាហ្នឹងណាបើអាចទេណាអត់មានប្រជាជនគ្រប់គ្រងស្មើនឹងសូនតារាឥឡូវអង់ឌីកាត់ទ័រចំណុចវាស់វែងត្រង់ណាយើងមើលតែមើលការផ្សាយផ្ទាល់ទៅដឹងហើយបើមិនជឿឲ្យផ្សាយផ្ទាល់មើលមានមនុស្សមើលយ៉ាងហោចណាស់គោ15នាក់ដែរប៉ុន្តែសូនតារាថ្ងៃនេះមានអ្នកមើលប្រមាណឥឡូវនេះ7ចុចទៅដល់2ចុចមានន័យថាចន្លោះពី7ចុចទៅ2ចុចអានឹងវាជារង្វាស់មួយហេតុអីត្រឹមត្រូវណាមកពីយើងវាសំដែងសេចក្តីស្មោះត្រង់សំដែងសេចក្តីត្រឹមត្រូវសំដែងចិត្តបរិសុទ្ធមនុស្សវាមើលទៅវាអត់ពឹសពុលវាមើលទៅវាកើតទៅជាសេចក្តីឃ្លាវខ្លាកើតទៅជាសច្ចៈធម៌មែនទេសុភាពច័ន្ទអញ្ចឹងបងប្អូនមើលសូនតារាបើអត់កើតទៅជាសេចក្តីពិតបើសូនតារាអត់មានសុចរិតភាពត្រឹមត្រូវហើយសួរមនុស្សមើលយកស្អីមែនទេមនុស្សមើលយកស្អីបើសូនតារានិយាយទៅបងប្អូនថាវាប្រកែកវាអត់បានវាពិតឧទាហរណ៍ខ្ញុំនិយាយថារូបរួមគឺកម្មសិក្ខាសំរងស៊ីតែមួយអានេះខ្ញុំថាចឹងបើសិនជាកម្មសិក្ខាសំរងស៊ី2ទោះជាសូនតារាហ្នឹងណាទៅរូបរួមជាមួយម៉មសណងដោទៅរូបរួមជាមួយនឹងអ៊ុំសំអានទៅរូបរួមជាមួយមេសវណ្ណតារាហ្នឹងក៏វាសូនក៏អីដែរប៉ុន្តែបើសិនជាកម្មសិក្ខាសំរងស៊ីតែមួយហើយផ្សេងផ្សេងនេះទៅទិញពាកបែកបាក់អត់រូបរួមហើយនាំគ្នាទៅរូបរួមទៅរូបរួមជាមួយយឹមស៊ីណនទៅរូបរួមជាមួយអ៊ីចាណាទៅរូបរួមជាមួយហៃវណ្ណាទៅរូបរួមជាមួយសូនតារាអានឹងក៏វាសូនដែរអញ្ចឹងចំណុចរូបរួមគឺកម្មសិក្ខាសំរងស៊ីតែមួយហើយសូនតារានិយាយអញ្ចឹងបងប្អូនថាត្រូវសារាអ៊ុំដល់បងប្អូនថាត្រូវទៅទូរទស្សន៍សូនតារាហ្នឹងហើយដែលប្រជាជនកម្ពុជាណែនិយមទូទាំងប្រទេសរហូតដល់ទីជនបទស្រុកស្រែចំការទីណាក៏ដោយហើយចុះចំណែកណែនាយមុខកជូនមន់អភិស័យក្រុមមកត្រឹមត្រូវមុខកជូនមន់ហ្នឹងវានិយាយទៅវាកើតឲ្យគេហ្នឹងឲ្យគេហ្នឹងវាជះណាវាជះកថាទៅព្រោះវាអត់មានរិស័យវានិយាយវាអត់មានសច្ចធម៌អត់មានអីសច្ចធម៌ទៅសោតចឹងចឹងហើយដូចខ្ញុំថាសម្រាមចង់និយាយថាបើប្រកួតជាមួយសូនតារាណាខ្ញុំឲ្យបង្កើតគណៈបក10ឆ្នាំមុនសូនតារាបើសិនឧទាហរណ៍ថាបង្កើតគណៈបក10ឆ្នាំឧទាហរណ៍ថាអត់មានអីទាំងអស់អានេះអត់មានហ៊ុនសែនអត់មានកឹមសុខាអត់មានសំស៊ីសូនតារាបង្កើតគណៈខ្ញុំតឲ្យអន្តិតកជូនមន់ហ្នឹងបង្កើតគណៈបក10ឆ្នាំមុនខ្ញុំបង្កើតតែមួយឆ្នាំក៏បានក៏អីច្រើនជាងនេះបើមិនជឿសាមើលអញ្ចឹងបានខ្ញុំថាសម្រាមទេកថាទេបាទបើរឿងសង្គមស៊ីវិលខ្ញុំជឿប៉ុន្តែបើនិយាយថារឿងនយោបាយនេះគេតាមសំរងស៊ីហើយគេមិនតាមតែឯងទេនេះសូនតារាមានសិទ្ធិអយុបលប៉ុន្តែរឿងគេធ្វើតាមមិនធ្វើតាមជាសិទ្ធិរបស់គេសុផាន់ងួនជំរាបលាប្អូនបាទចូលរួមសុខសบายជួបគ្នាពេលក្រោយបាទខ្មែរអង្គរសំរងស៊ីកម្មសិក្ខាតែមួយថាតែប៉ុណ្ណឹងបាទអានឹងរួមហើយថាដកហ៊ុនសែនចោលទៅស្រុកយើងស្រួលបាទគុណខ្មែរគុណខ្មែរអ្នកណាគេអត្រំត្រូវចង់ស្គាល់ផងឲ្យបងប្អូនយើងសួរបងប្អូនយើងបើខ្ញុំអត់ស្គាល់ឈ្មោះតើគណៈកម្មការជំអកុំទៅអញ្ចេះកុំទៅអញ្ចេះបាទរឿងសំខាន់ពេលនេះឥឡូវខ្ញុំសួរមើលនៅវេនេស៊ុយអេឡាបច្ចុប្បន្ននេះសហគមន៍អន្តរជាតិពិភពលោកគេគ្រប់គ្រងកៃដូនៅក្នុងនយោបាយដោះដោយនយោបាយប្រជាជនអត់ដោះដោយរចនាសម្ព័ន្ធអត់ដោះដោយលក្ខន្តិកៈអត់ដោះដោយអានឹងគឺឈួតទេគឺហ៊ុនសែនក៏មិនគ្រប់ច្បាប់ដែរយើងអត់ត្រូវគ្រប់ច្បាប់ទេច្បាប់អីច្បាប់ទៅសំខាន់ឬមនុស្សដែលមានអធិបុលដែលអាចគៀងគរកម្លាំងមនុស្សឲ្យផ្ដុំគ្នាទៅធាក់ហ៊ុនសែននេះនោះនេះវាដូចជានៅប្រទេសវេនេស៊ុយអេឡាអញ្ចឹងឥឡូវខ្ញុំសួរប្រទេសវេនេស៊ុយអេឡាគេគ្រប់គ្រងនរណាគេការពារនរណាអឺរ៉ុប
30ប្រទេសអាមេរិក50រដ្ឋជប៉ុនអង្គការសហវិជាតិគេការពារគេគ្រប់គ្រងកៃដូកៃដូគាត់រត់ចោលស្រុកគាត់ចូលស្រុកវិញចុះអ្នកគុកថាអ្នកគុកការពារអីទៀតវាជាប់គុកបាត់ទៅហើយនេះគឺវាមានតែប្រើអ្នកដែលអត់ជាប់គុកនឹងឲ្យប្រមូលកម្លាំងទៅដោះអាអ្នកគុកហើយបើគ្រាន់តែនិយាយថាអេគេនិយាយថាដោះលែងដោះលែងគេនិយាយតែញឹកឯហ្នឹងវាមានស្អីទៀតអញ្ចឹងសហគមន៍អន្តរជាតិពិភពលោកត្រូវការពារសមរង្ស៊ីដែលមានវត្តមាននៅក្នុងប្រទេសកម្ពុជាដើម្បីឲ្យសមរង្ស៊ីដឹកនាំចលនាផ្លាស់ប្ដូរជីវិតជំនាញមិនអាចឲ្យសូនតារាខ្ញុំអត់ទេអ្នកណាថាខ្ញុំគ្មានទេបាទសូនតារាមិនអាចហើយបើគេថាហ្នឹងគេបោកទេគេចង់បំបែកបាក់យើងទេហើយបើថាចំសូនតារាជួនកាលខ្ញុំចាក់បដោយទៅចុះសុផាតដែលសុផាតប៉ុចតើអ្នកនៅក្រៅស្រុកហើយដើរសុំឲ្យបរទេសមកផ្ដាច់នៅស្រុកខ្មែរសុផាតអាហ្នឹងគឺគណៈបកប្រជាជនគឺត្រូវតែថាអញ្ចឹងហើយមួយថ្ងៃប៉ុន្តែយើងត្រូវមើលខ្លួនឯងវិញតើបរទេសនៃពេលដែលគេផ្ដាច់នឹងគឺយ៉ាងណាតើបរទេសប្រតិកម្មរឿងហ៊ុនសែននឹងពេលណាបាទនេះបរទេសប្រតិកម្មមិនមែនពេលដែល EBA មិនមែនពេលដែល GSP មិនមែនពេលដែលសហគមន៍អន្តរជាតិនឹងគេមកផ្ដាច់ជំនួយពីស្រុកខ្មែរទេបរទេសនៅនេះសហគមន៍អន្តរជាតិបើខ្ញុំនិយាយទៅសហភាពអឺរ៉ុបអានេះខ្ញុំនិយាយត្រឹមត្រូវឬចុះមែនទេខ្ញុំអត់រំពឹងថាយល់ទេព្រោះគណៈបព្វជិជនគេសួរអត់ចង់យល់ទេបែរខ្ញុំក៏ឆ្លើយសំណួរនឹងទៅកាន់ប្រិយមិត្តដែរបាទជាទូទៅបើយើងនិយាយទី1គឺសហគមន៍អន្តរជាតិបានថ្កោលទោសហ៊ុនសែនចាប់តាំងពី1ម៉ោងក្រោយពេលដែលហ៊ុនសែនចាប់កឹមសុខាឯណោះហើយនេះយើងអត់មានទៅអំពាវនាវអីទេពេលដែលកឹមសុខាពេលដែលហ៊ុនសែនចាប់កឹមសុខាទាំងយប់ទូតអាមេរិកសហគមន៍អឺរ៉ុបអីគេចេញទាំងយប់តើគេចេញទាំងយប់តើគេមិនមែនទុកដល់ថ្ងៃនេះបានចេញពេលដែលសមរង្ស៊ីបង្កើតឥឡូវខ្ញុំសួរតើតើសហគមន៍អឺរ៉ុបហ្នឹងចេញណាទៀមទីឲ្យហ៊ុនសែនដោះលែងកឹមសុខាគណៈបក្សសង្គ្រោះជាតិដំណើរការសងកៅអីបោះឆ្នោតឡើងវិញនឹងក្រោយពេលដែលសមរង្ស៊ីបង្កើតចលនាឬក៏ភ្លាមភ្លាមពេលដែលហ៊ុនសែនចាប់កឹមសុខាអេអានឹងខ្ញុំវាការពិតពេកដល់តែមនុស្សវាមើលការពិតទៅវាឃើញលិមួកវាទៅជាផ្កាអានឹងយើងមិនបាច់ទៅបកស្រាយទេទី1ទី2តើសហគមន៍អន្តរជាតិនឹងចេញវិធានការឲ្យដោះលែងកឹមសុខាណាដំណើរការគណៈបក្សសង្គ្រោះជាតិសងកៅអីបោះឆ្នោតលទ្ធិប្រជាធិបតេយ្យក្រោយពេលដែលសមរង្ស៊ីបង្កើតចលនាឬក៏ភ្លាមភ្លាមពេលដែលហ៊ុនសែនរំលាយគណៈបក្សភ្លាមភ្លាមពេលដែលហ៊ុនសែនចាប់កឹមសុខាភ្លាមភ្លាមពេលដែលហ៊ុនសែនរំលាយគណៈបក្សហើយយើងគ្រាន់តែជំរុញបន្ថែមពីព្រោះអ្វីដែលយើងជំរុញគឺយើងចង់ឲ្យហ៊ុនសែនកុំធ្វើអញ្ចឹងណាអន្តរជាតិបានដាក់ទណ្ឌកម្មនេះមានគម្រោងដាក់ទណ្ឌកម្មភ្លាមភ្លាមពេលដែលហ៊ុនសែនចាប់កឹមសុខាពេលដែលហ៊ុនសែនរំលាយគណៈបក្សបើមិនជឿទៅមើលមើលអានោះវាមានអាចកំបាំងហើយសមរង្ស៊ីធ្វើចលនាមែនទេយើងធ្វើបាតកម្មនៅអង្គការសហប្រជាជាតិនៅសេតវិមានបាទនៅជុំវិញពិភពលោកនេះគឺដើម្បីជំរុញឲ្យអាការទៀមទីរបស់អន្តរជាតិភ្លាមភ្លាមហ្នឹងវាទៅជាមានសក្តានុពលតែប៉ុណ្ណឹងតើអានោះចំណុចទី1ខ្ញុំនិយាយបញ្ចូលអ្នកដែលអត់យល់ទៅចុះចំណុចទី2កូនសោនៅលើដៃហ៊ុនសែនតើអានោះបើយើងនិយាយការពិតណាយើងកុំនិយាយការពីបាទកូនសោនៅលើដៃហ៊ុនសែនមែនទេអន្តរជាតិណាផ្ដាច់ជំនួយឬមិនផ្ដាច់ជំនួយគឺអាស្រ័យទៅលើហ៊ុនសែនរៀបចំការបោះឆ្នោតត្រឹមត្រូវដោះលែងកឹមសុខាណាដំណើរការគណៈបក្សសង្គ្រោះជាតិឬក៏អត់អានឹងប៉ុណ្្នឹងតើ
អានឹងវាអត់មានអីត្រូវមកចរចាជាមួយសហជាមួយគណៈបកសង្គ្រោះជាតិទេបច្ចុប្បន្នអ្វីដែលហ៊ុនសែនត្រូវទៅចរចាអ្វីដែលហ៊ុនសែនត្រូវទៅតតាំងគឺតតាំងជាមួយសហគមន៍អន្តរជាតិទៅអានឹងវាអញ្ចឹងតើអញ្ចឹងសម្ដេចតាជួគាត់ធ្លាប់និយាយដល់ផ្ទាល់មាត់ដែរគាត់ថាកូនសោនៅដៃគាត់ឥឡូវនេះក៏គាត់ធ្លាប់និយាយផ្ទាល់មាត់ដែរមែនទេគាត់ថាទ្វានៅគាត់បើកបិទនៅលើហ៊ុនសែនអញ្ចឹងកូនសោនៅលើហ៊ុនសែនទ្វានៅលើហ៊ុនសែនមែនទេកំហុសក៏នៅលើហ៊ុនសែនដែរឥឡូវខ្ញុំសួរមើលនៅក្នុងរបបប៉ុលពតតើគេកាត់ទោសឆ្លប់គេកាត់ទោសអ្នកយាមគុកឬកាត់ទោសមេដឹកនាំកម្ពុជានៅក្នុងប្រទេសមួយណានៅណាដឹកនាំអ្នកនឹងទទួលខុសត្រូវបើកម្ពុជាបាត់បង់ EBA បាត់បង់ជំនួយមកទទួលខុសត្រូវអីអ្នករត់ចោលស្រុកទៅវិញឥឡូវយើងមើលរបបប៉ុលពតដែរគេកាត់ទោសអ្នកជំរុំមិនស្រួលមានបងប្អូននៅក្រៅស្រុកហៅបងប្អូនយើងឲ្យហ៊ុនសែនជួកកទៅចឹងមែនទេគេកាត់ទោសប៉ុលពតអ៊ីងសេរីឃីវសុផុនទៅមុខនួនជានឹងណាគេកាត់ទោសមេដឹកនាំខ្មែរក្រហមអ្នកដែលត្រូវស្ដីបន្ទោសវាដូចគ្នានៅក្នុងប្រទេសកម្ពុជាពេលដែលប្រជាជនរងទណ្ឌកម្មអត់បាយខំស្មៅមែនទេផ្ដាច់ជំនួយគេកាត់ទោសហ៊ុនសែនហេងសំរិនសាយឈុំសខេងទាំងអស់ហ្នឹងវាមានមកកាត់ទោសឲ្យសោនតារារត់ចោលស្រុកមែនទេសោនតារាមានអំណាចឯណាទៅធ្វើឲ្យមានការប្រែប្រួលបើសោនតារាមានអំណាចហ្នឹងខ្ញុំស្មានតែឲ្យគេផ្ដាច់អនុគ្រោះពន្ធដោយសារតែខ្ញុំអត់អំណាចដោយសារសមរង្ស៊ីអត់អំណាចមនុស្សអត់អំណាចมันអាចទៅឲ្យគេផ្ដាច់ឬក៏គេភ្ជាប់បានទេមានតែហ៊ុនសែនមួយគត់អានេះបើយើងនិយាយពីសច្ចៈធម៌បើចង់ណែឯងថាឲ្យផ្សេងថាទៅអានេះខ្ញុំមិនបាច់ទេខ្ញុំបញ្យលទៅកាន់ប្រិយមិត្តអតីតទៀតឥឡូវយើងមើលមួយទៀតយើងនិយាយចំអកទៅចុះបើសិនជាសំរងស៊ីឬក៏សោនារាមានអធិបុលអាចទៅបញ្ជាអាមេរិករົບ30ប្រទេសនៅអង្គការសហប្រជាជាតិបានប្រជាជនទម្លាក់ហ៊ុនសែនទៅមានតែម៉េចមានតែសោនារាសំស៊ីនឹងខ្លាំងណាស់អាចបញ្ជាពិភពលោកបានរឿងអីទៅប្រើហ៊ុនសែនមនុស្សអន់កប៉ិកកប៉ុងកកប៉ុងសំបីតែសំរងស៊ីសោនារាទប់មិនបានផងអញ្ចឹងយើងជាប្រជាជនមិនឆ្លាតទៅប្រើអីមនុស្សអន់ប្រើមនុស្សប្រកែទៅបើសិនជាសំរងស៊ីបើសិនជាសោនារាអាចទៅធ្វើអញ្ចឹងបានអានឹងជាសំណាងរបស់ប្រជាជនកម្ពុជាតើមានអីត្រូវជាមហន្តរាយមិនចឹងភិតទៅខាងបាទ CBP វៀតបាទភិតទៅខាងនៅរដ្ឋចម្ប៉ាកម្ពុជាស្ថិតក្នុងក្របខ័ណ្ឌបាទទោះប្រហាជីវិតបាទអានឹងគឺអាចបន្លាចអាចបង្វាយសភាពការអូប្រិយមិត្តសុំទោះបាទម៉ោងច្រើនហើយគឺចិត្ត1ម៉ោង42នាទីហើយអញ្ចឹងខ្ញុំអត់មានអីទេមានសំណួរចុងក្រោយទៅចុះហើយខ្ញុំសូមបញ្ចប់ការផ្សាយផ្ទាល់នេះបាទជីសមាជិក OKD អ្វីហ៊ុនសែនបង្ការហ៊ុនសែនកូនសៅហ៊ុនសែនគាត់និយាយច្បាស់ហើយឥឡូវនេះក៏គាត់និយាយដែរទ្វាបិទឬបើកគឺនៅលើហ៊ុនសែនហ្នឹងតែមែនទេកុំឆ្លើយមុនចូលឆ្នាំណាហ៊ុនសែនបើមិនដាក់ទេអានឹងមានន័យថាមាននៅលើហ៊ុនសែនយកបើហ៊ុនសែនដល់លេងកម្មសិក្សាត្មងទៅវាមានតែស្អីរៀបចំការរបស់ឆ្នោតទទួលស្គាល់ឆន្ទៈរាសទៅថាវាមានតែស្អីវាមានចំនួនណាគេផ្ដាច់ទៅមើលហ៊ុនសែនបាទអើលោកគ្រូបាបងជូនិយាយត្រូវងាយយល់អអានឹងយើងអត់ត្រូវបញ្យល់ទេសុភាសិតខ្មែរយើងមួយគេមានពាក្យថាលិមុខថាផ្កាបន្លាថាស្បៃមនុស្សយើងត្រូវតែមានប្រភេទមនុស្សឃើញលិមុខថាជាផ្កាឃើញបន្លាថាជាស្បៃឃើញផោមថាជាទឹកអប់អានឹងវាជារឿងធម្មតាទេប៉ុន្តែយើងនិយាយទៅគាត់យល់ឬមិនយល់អាស្រ័យទៅលើគាត់បាទអញ្ចឹងប្រិយមិត្តខ្មែរអង្គរលោកតារាបើកម្មវិធី The Cambodia Daily ហៅទៅតតុលជាមួយអនៃទូរទស្សន៍សោនតារាមានអ្នកមើលចន្លោះពី 1.7 ឬក៏អាចនិយាយថាពី 1.5 ទៅ 3. ចន្លោះហ្នឹងបាទមានន័យថាបន្ទាប់ពីវិទ្យុអាស៊ីសេរីមកប្រជាជនកម្ពុជាពេញនិយមទូរទស្សន៍សោនតារានិយាយនៅក្នុងទូរទស្សន៍សោនតារា
ប្រជាជនកម្ពុជាទទួលបានព័ត៌មានជ្រួតជ្រាបគ្រប់ទីកន្លែងបាទក្រុមត្រឹមត្រូវដែលខ្ញុំធ្លាប់បញ្ជាក់ឲ្យមុននឹងបញ្ចប់ទៅចុះវាជាមេរោគទេមេរោគគឺយើងទៅប៉ះយើងទៅលិតអានឹងគឺវាឆ្លងឲ្យវាសម្លាប់យើងមែនទេយើងដូចជួយមេរោគឲ្យមានផ្ទះរស់នៅអញ្ចឹងចុះយើងត្រូវធ្វើម៉េចមេរោគគេសម្លាប់តើពេទ្យគេមិនដែលទៅលេងជាមួយមេរោគណាសូនតារាបើក្រុមអត្រឹមត្រូវចាត់ទុកជាមេរោគបើយើងយកដៃទៅប៉ះឬយើងទៅលិតអានេះវាឆ្លងហើយបើប៉ះបន្តទៀតវាឆ្លងកុំទៅជជែកវែកញែកជាមួយនឹងក្រុមអត្រឹមត្រូវវាអត់ប្រយោជន៍វានាំតែឆ្លងទេគឺយកថ្នាំបាញ់ឬក៏បើថាវាយកបថៅដាក់តែម្ដងទៅឥឡូវសូនតារាមិញហ្នឹងអត់មានទៅជជែកទេណាទាញថ្នាំមកបាញ់ឈូតឲ្យងាប់បដោយហ្នឹងណាដាក់បដោយទក់ដាក់ទាញទៅពួកមកដាក់ពុកពុកពុកយកតែម្ដងអានឹងខ្ញុំឆ្លើយច្រើនដងហើយសម្រាប់ប្រិយមិត្តដែលមិនធ្លាប់បានស្ដាប់ការផ្សាយផ្ទាល់របស់លោកគ្រូសុនដារាណាតាប្លូបាទតាប្លូឯនេះសិតតែគាត់ច្បាស់លាស់ហើយខ្ញុំច្បាស់ហើយអត់មានអីទេបាទអ្នកដែលមិនធ្លាប់បានការស្ដាប់ការផ្សាយផ្ទាល់លោកគ្រូសុនដារាជាញឹកញាប់តែងតែសួរសំណួរដដែលដដែលប៉ុន្តែមិនអីជារឿងធម្មតាខ្ញុំក៏អាចរំលឹកទៅកាន់បងប្អូនយើងដដែលដដែលដែរបាទអញ្ចឹងអរគុណប្រិយមិត្តដែលបានតាមដានទស្សនាការផ្សាយផ្ទាល់នេះតាំងពីដើមរហូតដល់ចប់ប្រិយមិត្ត Share វីដេអូនេះទៅកាន់ប្រិយមិត្តដទៃទៀតទូរទស្សន៍សូនតារាទៅដល់ទីណាការផ្លាស់ប្ដូរផ្នត់គំនិតទៅដល់ទីនោះការផ្លាស់ប្ដូរផ្នត់គំនិតទៅដល់ទីណាការយល់ដឹងទៅដល់ទីនោះការយល់ដឹងទៅដល់ទីណាហ៊ុនសែនចប់ទៅដល់ទីនោះស្ដាប់សូនតារាកើនប្រាជ្ញាស្ដាប់ខឹមវាសនាកើតខួរក្បាលនេះស្ដាប់ហ៊ុនសែនកើតរោគចិត្តប្រិយមិត្តយើងជួបគ្នាសារជាថ្មីម្ដងទៀតនៅថ្ងៃស្អែកតាមពេលវេលានិងម៉ោងដល់ដែរសូមអរគុណសូមជម្រាបលារាត្រីសួស្តី